5 này đã hơi nước đi mà. ជំរាបសួរសុខសប្បាយទេខ្ញុំតែផឹកសិនគិតពីចំណីអាហារគិតទៅមកចាយបងប្អូនទាំងអស់គ្នាណាសុខសប្បាយទេណាមួយរយៈនេះណាពួកមេនឹងដូនតាពួកមេនឹងសាសនាមេនៅក្នុងសង្គមចិត្តរបស់ជាបរតមានមនុស្សចែកជាក្រុមនៅក្នុងសង្គមខ្មែរមិនចេះសាបរលាបសោះពួកនេះសាងកំហុសម្ដងហើយម្ដងទៀតណាសាងកំហុសម្ដងហើយម្ដងទៀតមានមេខ្លះណាគឺមេមកពួកគេហៅថាផ្ចាញ់ទៅនឹងជំនឿពិតណាផ្ចាញ់ទៅនឹងវត្ថុស័ក្តិសិទ្ធិពិតប្រកបផ្ចាញ់ទៅនឹងដូនតាខ្លួនឯងយោមុនអាគមមុនវិជាដែលក្រន្តែជាការដឹងណាមិនចេះទេណាក្រន្តែជាការសំដែងដើម្បីបោកប្រាស់ណាជនរួមជាតិដោយជាអ្នកលក់វត្ថុដែលតាំងថាជាវត្ថុស័ក្តិសិទ្ធិខ្លែងបន្លំការពិតនោះក៏មួយក្រុមណាហើយមួយក្រុមនោះយើងបានចែកដាច់ហើយយើងក៏បានវេញែកធ្វើឲ្យស្ងាត់អស់មួយរយៈធំណាដូចជាអ្នកឈ្មួញបញ្ញើក្អែកឈ្មួញពួកឈើឈ្មួញសៃឈ្មួញអីមួយចំនួនណាប៉ុន្តែបើសិនជាលក់ដោយរបស់នឹងជាការពិតណាគឺបានបនបានកសល់ណាទោះបានលុយក៏ដោយប៉ុន្តែកុំកោគេពេកណាអូអ្នកខ្លះរើទៅកាប់បញ្ញើក្អែកយកមកលក់ឲ្យគេប៉ុន្តែអាបញ្ញើក្អែកនឹងវាខិនថាបើយើងគេកាប់ហើយអ្នកកាប់នឹងអត់មានធ្វើវិធីអីត្រឹមត្រូវវានាំទុបទោសដល់អ្នកប្រើចឹងដែរហើយណាជំរាបសួរលោកគ្រូទើបតែមើលលោកគ្រូឡាយថ្ងៃមិញឡើងវិញមិញចប់មិញឥឡូវបានឡាយទៀតហើយចឹងវាសនាជំរាបសួរលោកគ្រូអើយន់នេះនិរៈណាជំរាបជូនពលគ្រូសុខភាពល្អជំរាបសួរលោកគ្រូស្ទឹងត្រង់ជំរាបលោកគ្រូពីចម្ងាយរឹតឆ្ងាយបន្តដែរហើយជិះមកផ្ទះអញថ្ងៃនេះចាអ្នកចាណែតសាណែតណាជំរាបសួរលោកគ្រូទិញផ្ទះទិញលក់ផ្ទះដីសូមជំរាបសួរលោកគ្រូទិញលក់ផ្ទះដីសល់លុយច្រើនហើយបណ្ដាលទិញផ្ទះទុកហើយទៅនេះអុកញ៉ាហេងជំរាបសួរអីឈ្មោះកាហាវមែនហ៎អុកញ៉ាហេងជំរាបសួរចង់ឲ្យលោកគ្រូធ្វើយន់រោគស៊ីអីរោគស៊ីទៀតទឹកឯងអុកញ៉ាឲ្យនោះណាអុកញ៉ាឲ្យចាំបាច់ទៅរោគស៊ីទៀតយកលុយមកធ្វើប៉ុនបើមិនចេះធ្វើប៉ុនទេចាំលោកគ្រូប្រាប់ធ្វើម៉េច
ធ្វើបុណ្យច្រើនដែរណាសម័យនេះធ្វើបុណ្យច្រើនក៏បានបុណ្យដែរណាបើផ្សិតអឺណាទឹកទឹកទឹករបងនេះហោះឥឡូវមិនបានទេទៅដល់ភូមិណាប្រមាញ់គុលអស័យភូមិនឹងនេះថ្ងៃនេះ7ណាកូនចៅគេយក7សណ្ដាប់7អត់ស្គាល់ហូបឯហូបបានតិចតិចណាព្រោះអត់មានពេលហូបអស់ថ្ងៃសិស្សយកអ្វីអីមកសិស្សយកមកឲ្យមានស្រាមានអីមានតាំងពីដូងមានតាំងពីអីហូបតិចតិចហូបគ្រប់មុខណាដើម្បីឲ្យបានបនបានកសលអពួកមកញឹមមានអ្នក dispression មកនិយាយទូរស័ព្ទនៅមុខផ្ទះដើរទៅដើរមកវាឆ្កែព្រោះចង្លាប់ហើយវាអត់ព្រមទៅណាទេវានៅនិយាយចង់និយាយឡើងវា dispression ហើយសង្គមជាតិយើងត្រូវបានចែកជា3ណាពួកគេហៅថាពួកឆ្លៀតឱកាសនោះណាពួកដែលបំប្រៀបជាយាមបំផ្លាញនៅក្នុងសង្គមនៅក្នុងសង្គមជាតិនៅក្នុងសាសនាហើយនឹងជំនឿដូនតាខ្មែរយើងណាមានដូចជាអ្នកលក់វត្ថុមួយចំនួនខ្លែងម្លំអ្នកធ្វើគ្រូតាំងខ្លួនជាគ្រូព្រាយគ្រូអាបគ្រូធ្មប់គ្រូចូលរូបគ្រូចន់រូបណាហើយដាក់ទៀមទាតនិបនេះតនិបនោះសំដែងគាថាបារមីដែលចេះតថាថាទៅថាទៅចេះព្រាយខ្សឹបព្រាយអីបន្តិចបន្តួចហ្នឹងណាហើយតាំងជារៀបទីការអាសនៈសំដែងតួស័កពេញខ្លួនអីចឹងទៅដើម្បីអួតថាខ្លួនឯងជាគ្រូបកែស័ក្តិសិទ្ធអាហ្នឹងពួកអស់ហ្នឹងគេហៅថាពួកជនឆ្លៀតឱកាសណាគេហៅថាពួកជនឆ្លៀតឱកាសពួកឆ្មក់ណាពួកត្រីកំភ្លាញណាយើងវាស៊ីនុយយើងពួកត្រីយវ៉ានេះវាច្បិចនុយអានុយតាទីខ្ទីអស់វាអត់មានអីឲ្យយើងអាចធ្វើអីបានពួកនេះចាំតែបំផ្លាញសង្គមសេដ្ឋកិច្ចជាតិទេណាអាហ្នឹងមកពួកហើយមកពួកទៀតនៅក្នុងជំនឿសាសនាក្នុងប្រវត្តិសាស្ត្រហ្នឹងពួកអាចៅឥសីឡប់ណាអាក្រុមឥសីផ្លោកឧបាសកផ្លោកណាពួកអាឈ្មោះផ្លោកបញ្ញើក្អែកណាពួកអាផ្លោកផ្លោកហ្នឹងចូលចិត្តព្រាយណាខ្ញុំរត់និយាយទៅផែអាផ្លោកអាផ្លោកហ្នឹងដោយសារពួកហ្នឹងវាចូលចិត្តព្រាយណាចូលចិត្តព្រាយឯងយើងហៅផ្លោកប៉ុន្តែខ្លះវាឈ្មោះវាផ្លោកវាឧបាដែរកូនណាដូចចឹងទៅណាដល់អញ្ចឹងហើយមានពួកឱកាសនិយមមួយចំនួនហ្នឹងគឺបែបនេះហើយក៏មានពួកគេហៅថាពួកឡោកពួកជ្រើអាកៅអាចកូននិយាយទៅខ្ញុំហ៊ាននិយាយចោលមុខហ្មងណាពួកអាចៅចៅនេះហ្នឹងទឹកចៅកាំងណាខ្ញុំហៅគាត់អាណោមបាបណាប៉ុន្តែបើត្រូវជេរបរោយទៅណាអាទឹកចៅកាំងហ្នឹងមានបដោះពួកដែលត្រាស់ដឹងមុនព្រះពុទ្ធសមណគោដមទៀតនោះណាគឺពួកចៅកាំងហ្នឹងណាកម្ពីឯកសារគេពីដូនតាគេមកណាណាខ្ញុំប្រាប់គេថាហ្នឹងសត្វតែអីសីបង្រៀនខ្ញុំប្រាប់ទៅណាពួកវានេះរៀនតែម៉េចព្រោះវាសំបីតែប្រពុតវិចេះចេះជាងប្រពុតទីមកដែរជាប្រពុតរៀមច្បងគេបំផុតនៅក្នុងកាប់នោះទៀតណាអូអញ្ចឹងហើយវាដឹងតាំងពីប្រពុតនឹងត្រាស់ដឹងនៅស្រុកខ្មែរតាំងពីប្រពុតអីណាមានសដនណាបើហូបខ្ញុំណាឃើញហ៎សដនទេខ្ញុំប្រហែលជាគុំតែឃើញពុកមាត់ទេណាខ្ញុំនិយាយមែនគុំមកខ្ញុំឲ្យឃើញពុកមាត់ខ្ញុំប្រហែលជាពួកនឹងគេថាខ្ញុំនឹងអ្នកគ្រូហ្នឹងមកទៅថាអ្នកគ្រូហើយណាអាពួកអស់នេះពួកអស់នេះកលៃប្រឌិតណាសំបីតែទេវៈព្រះហេវជ្រៈសំដែងរិទ្ធម៉ែទុំគេសំដែងរិទ្ធស្អីស្អីហ្នឹងវាហៅមិនត្រូវផងហើយពួកនោះពួកគេហៅថាគំនិតណាកំពុងតែអស់ខ្មែរហ្នឹងឲ្យឡប់តាមពួកអាអ្នកជំនឿសៀមមួយចំនួនរឿងប្រពុតនៅក្រុងអយុធ្យាហ្នឹងមានសដនស្រួចមានរូបកាយវិការទន់ភ្លន់អញ្ចេះណាទេប្រពុតហិមាឡៃហ្នឹងណាពួកហ្នឹងក៏តាំងថាប្រពុតកលៃប្រពុតសាសនាហើយខ្ញុំកណាក៏សុំណា
សូមសំណូមពរដល់រាជរដ្ឋាភិបាលសំណូមពរដល់ក្រសួងធម្មការពុទ្ធសាសន៍ក្រសួងធម្មការនិងសាសនាក្រសួងវប្បធម៌វិចិត្រសិល្បៈដែលតកតងទៅនឹងអរិយធម៌វប្បធម៌ខ្មែរនោះគឺខាងផ្នែកយុវជនពិសេសគឺខាងក្រមខាងផ្នែកយុវជនហ្នឹងសូមជួយពិនិត្យមើលណាមើលជនមួយចំនួននោះដែលបានចោតទៅលើប្រវត្តិសាស្ត្រដូនតាបានចោតទៅលើកលៃនៃសាសនានិយាយការពុទ្ធពិសេសគឺបុគ្គលដែលកំពុងតែអស់ទាញគេនោះគឺទឹកចៅកាំងណាចៅកាំងនៅសៀមរាបនឹងឯងណាហើយមានមនុស្សមួយក្រុមទៀតដែលមាន Facebook នឹងយ៉ាងឈ្មោះស្អីណាសិកអាមេត្រីពោធិសត្វផ្លោពីណាទេណាមួយចំនួននោះណាកំពុងតែបកស្រាយខុសណាដូចជាគេថាពាក្យព្រំមាញ់មកពីព្រំបោកមាញ់មាញ់នឹងប្រមាញ់មកន័យថាអ្នកប្រមាញ់ព្រំណែវាទៅអញ្ចឹងណាហើយវាទៅជានិយាយទៅវាអត់យល់ថាខ្មែរឯងយកភាសាគេមកប្រើទេណាយកភាសាសំស្ក្រឹតយកភាសាបាលីយកមកប្រើទេនៅក្នុងជំនឿនៃសាសនាផ្សេងៗនោះប៉ុន្តែពួកនោះបែរជាលបអត់វិញណាគេថាព្រំបោកនឹងម៉ាញ់ព្រំម៉ាញ់នឹងបន័យថាអ្នកបំផ្លាញពួកព្រំណាហើយអ្នកដែលកាន់ព្រំម៉ាញ់សាសនាគឺជាអ្នកបំផ្លាញណាពួកអស់នោះវានៅតែចេកទៀតណាខ្ញុំឃើញវានៅតែចេកទៀតហើយពួកអស់នេះណាចោលមកសៀតមែនតែនហើយអ្នកដែលចោលថាព្រំម៉ាញ់នៅសាសនាគឺជាអ្នកបំផ្លាញអញ្ចឹងដូចជាកំពុងតែចោតទៅលើរាជរដ្ឋាភិបាលដែលយកនិមិត្តរូបនៃព្រំមាញ់សាសនាចោតទៅលើព្រះអង្គព្រះមហាក្សត្រណាដែលទ្រង់ឡើងគ្រងរាជតាមក្រឹតក្រមនៃសាសនាព្រំមាញ់ដែលមានការអភិសេកមានសម្ដេចព្រះគ្រូកលាឧបករប្រឡោហិតផ្សេងៗណាដែលជានៅក្នុងរមរាជវាំងហើយក៏មានអាចារ្យចាស់ព្រឹទ្ធាចារ្យផ្សេងៗដែលអបន័យថាគឺវាមើលងាយទៅលើតាំងពីវិធីណាឧទាហរណ៍វិធីមង្គលការវិធីបុណ្យវិធីអីផ្សេងៗស្ថិតនៅដកស្រង់ចេញពីការព្រំមាញ់មកនេះឯងហើយអញ្ចឹងហើយចោតមកផ្ដាស់ហើយបកស្រាយរូបប្រទេសបបផ្ដាស់ឃើញអាណាឆ្លាក់រូបរៀងសដនស្រួយខ្ញុំប្រាប់ថាមនុស្សជំនាន់ដើមអ្នកដែលគេរឹងមាំគឺគេសាច់គេមានសុខភាពល្អគឺប្រហែលជាប៉ុនខ្ញុំហ្នឹងអ្នកដែលគេទៅហាត់ទៀតទៅវាសាច់ដុំជាងខ្ញុំបន្តិចណាប៉ុន្តែវាមិនអាចសាច់ឡើងកដាញ់ទេហើយសដនគេឡើងស្រួយអញ្ចឹងព្រោះហេតុអីអ្នកធំយល់ទេឧទាហរណ៍អ្នកខ្លះគេអ្នកមានជាងខ្ញុំគេមានឋានៈធំគេអត់បានទៅធ្វើការដោយកម្លាំងទេឧទាហរណ៍ដូចជាអីសីអីសីខ្លះទៅគាត់មានកូនសិស្សច្រើនអល់ថ្ងៃតែប្រសងតែមានកូនសិស្សច្រើនមានគេស្រឡាញ់រាប់អានច្រើនក៏លោកមានសាច់ទៅលុកទៅលុនសុខភាពល្អលោកមិនបានទៅហាត់ប្រាណលោកអវល់ប្រសាទអញ្ចឹងទៅណាហើយប៉ុន្តែមានជនឆ្លៀតឱកាសណាមានជនឆ្លៀតឱកាសមួយចំនួននោះខូចពិសេសហ្នឹងឯងបកស្រាយខុសទេផ្ដាស់អញ្ចឹងខ្ញុំសួរថាបើសិនជាបកប្រែប្របាទហ៊ុនទៀនបើសិនជាវាបកស្រាយអញ្ចឹងប្របាទហ៊ុនទៀនហ៊ុនហ្នឹងស្អីមានន័យដាក់ចូលហ៊ុនគ្នាឬទៀននឹងបកមកទៀនដុតអញ្ចឹងហ៊ុនគ្នាដុតទៀនអញ្ចឹងវាបកស្រាយវាថាព្រំមាញ់បងព្រំមាញ់ព្រំមាញ់អ្នកប្រមាញ់ព្រំអត់ចោះឈ្មោះអញ្ចឹងវាថាអានេះយូរទៅលោកប្រពុតប្រាប់ហើយថាកុំអោយឈ្មោះដោយថាដោយប្រពុតបានសម្ដែងធម៌ទេសនាថាអ្នកដែលមិនស្លាប់នោះអាមិនស្លាប់ណាឈ្មោះអាមិនស្លាប់នៅតែស្លាប់ណាដល់អាមិនរស់បែរជារស់មានតែអញ្ចឹងទៅវិញណាឈ្មោះហ្នឹងវាមិនសំខាន់ទេណាសំខាន់ទេប៉ុន្តែសំខាន់បំផុតយើងគឺទង្វើពិតណាទង្វើពិតដូចជាអ្នកខ្លះយ៉ាងបកស្រាយតែប្រទេសប្រដាស់រឿងព្រះពុទ្ធកោនិមោគេកោកោនិមោហ្នឹងគឺជាប្រម៉ែកនេះគឺជាបីណាមនេះអីណាបុត្រអីណាផ្លោកអីណាតែអញនិយាយចង់ឃើញពួកអាហ្នឹងចង់តែក្បាលមកស្បែកជើងឯណាណាខ្ញុំនិយាយមែនណាខ្ញុំសុខចិត្តទទួលទោសជួបវេទនាវាយឯងបិទក្បាលមិនដឹងណាពួកអស់នេះណា
ហើយសូមបងប្អូនទាំងអស់ណាបើសិនជាឃើញព័ត៌មានរបស់ពួកអាក្រមថោកទាបអស់ទាំងនេះណាសូមមេត្តាចែករំលែក screen ផ្ញើមកខ្ញុំព្រោះពួក block អស់ហើយខ្លះណា block ខ្ញុំអស់ហើយពួកអាឆ្លៀតឱកាសនេះណាវាបកស្រាយតប្រេះតប្រាសវាធ្វើឲ្យកូនខ្មែរមួយចំនួនដែលគ្នាមិនបានមើលគ្រាន់តែខ្ញុំនិយាយរឿងពុតគ្រាន់តែរឿងប្រវត្តិគ្រាន់តែរឿងឆ្លាក់ឈើគ្រាន់តែរឿងក្បួនខ្នាតរឿងយន្តរឿងគេថាហ្នឹងយើងទាំងអស់គ្នាហ្នឹង 99% សុទ្ធតែអត់ដឹងទៅហើយហើយចុះនាំទៅពួកវានោះនិយាយឲ្យយើងនិយាយអស់ទាញយើងនៅផ្លូវខុសទៀតយើងមិនទៅតាមវាទាំងអស់ទៅហើយព្រោះហេតុអីយើងអ្នកខ្លះមិនបានដឹងមិនបានដឹងទៅវាមានស្អីណាបណ្ដាមានគេដឹងឆៅណាបណ្ដាគេអត់មានឱកាសក្នុងការដែលគេហៅថាអ្វីវិញញែកណាអ្វីវិញញែកណាបណ្ដាខ្ញុំនឹងប្រាប់ទៅនេះនេះមើលឲ្យហើយនេះណាជួបតាណាមួយដៃណាមួយបីកដាលមុខហ្មងអង្វាយឲ្យមួយដៃកដាលមុខហ្មងពួកឯងនេះណាពួកអាបងបំភ្លៃសាសនាបំភ្លៃជំនឿដូនតាណានឹងគឺមួយក្រុមនឹងគឺជាក្រុមទី2ដែលខ្ញុំស្អប់បំផុតណាអាក្រុមទី1មិញស្អីស្អីនឹងខ្ញុំរៀបរាប់ឲ្យអាក្រុមទី2មិញនឹងខ្ញុំស្អប់ណាណាក្រុមទី2នេះគឺក្រុមដែលបំផ្លាញនៅការពុតបំផ្លាញនៅគេហៅថាប្រវត្តិសាស្ត្រពុតប្រកបណាពួកអស់នេះហើយនៅក្រុមទី3ទៀតណាក្រុមទី3នឹងកំពុងតែក្តៅកគុកណាបងតែក្តៅកគុកនឹកលោកគ្រូអើសម្បូរអូសបាយចឹងហៅលបងដាក់តិចផងអេអូននេះហោះឯងមិនដុបមកដុបលបងមកបងឯងដុបបងមកមើលដាក់ថ្ងៃណាមួយមើលនៅអស់ស្រាប់ឆ្នាំ5ហើយខ្ញុំភ្លក់មិញឆ្ងាញ់ឆ្ងាញ់ដាក់ទៅស្រួលខ្លួនណាហើយជម្រាបសួរលោកគ្រូអូហាយលោកគ្រូខ្លាធំពីណាទេខ្លាធំខ្លាទូចណាទៀតហើយឈ្មោះអូខ្លាធំនឹងប៉ុណ្ណាប៉ុន្មានគីឡូជម្រាបសួរលោកគ្រូសុខទុក្ខយ៉ាងម៉េចសុបាយសុបាយសុខទុក្ខសុបាយណាមិនសូវសម្បូរលុយចាយដូចពីដើមតែសុបាយណាព្រោះវាលុយមិនតន់ធ្លាក់ថ្វាយមកគុំលោកគ្រូប្រហែលថ្ងៃនេះមិនបានឆាតសួរសុខទុក្ខលោកគ្រូសោះសំបីតែវីដេអូ live ក៏បានមើលលោកគ្រូសុខទុក្ខយ៉ាងម៉េចដែរហើយចុះវាយ៉ាងម៉េចបើអញនឹងវាម៉េចនឹងអញមិនបាន live Facebook ទេអារ៉ាអើយណាសួរស្ដីលោកគ្រូអើជម្រាបសួរលោកគ្រូសុភ័ក្រសុភ័ក្រ VM សុភ័ក្រនឹងវាច្រើនណារ៉ារ៉ាហនកញ្ញាគេអូសទាញសំអ៊ូដងគេមិនមើលអីជំរាបសួរលោកគ្រូលោកគ្រូចែឆ្លុះអញស្អប់ណាចែឆ្លុះប្រាវាមិនដែរមានចែឆ្លុះទេណាតែចែនោះវាមានតែតម្រៃទេណាចែនោះចែកាច់គឺមានចែគឺប្រើពាក្យថាចែគឺជាភ្លុកតម្រៃស្ដោអាតម្រៃស្ដោហ្នឹងគឺតម្រៃទូចទូចវាមានភ្លុកខ្លីខ្លីស្រួចស្រួចណាងាយបាក់ណាហើយវាពេលណារវាចង់សមួយភ្លុកហ្នឹងវាកាច់ចោលកាច់ចោលហើយវាដោះមកថ្មីស្រួចវាទៅដោះនឹងដីគល់ហើអីស្រួចវាទុកការពារអាតម្រៃធំនោះអមេវងគេគឺតម្រៃមានភ្លុកខ្ញុំធ្លាប់និយាយពីរចនាសម្ព័ន្ធសង្គមសហគមន៍តម្រៃណាសុខសប្បាយជាងស៊ីវូជម្រាបសួរលោកគ្រូបរោះសុខស្រែពួកអស់នោះមិនសួរសុខទុក្ខគ្នាទេសួរតែសុខទុក្ខឯងសុខសប្បាយលោកគ្រូសុខសប្បាយជម្រាបសួរលោកគ្រូពីចម្ងាយសូផាន់សុខចម្រើនណាអេសអេសភិអ្នករស់ព្រីវែងណាជម្រាបសួរលោកគ្រូសុខចម្រើនណាសុខចម្រើនសុខរស្មីលោកគ្រូឆ្កែព្រោះហើយមើលផងប្រយ័ត្នបងចោកត់មុខលួចអីវ៉ាន់អស់លួចយ៉ាងម៉េចណែមើលនៅក្នុងកេណែណាអាចស្អីក៏មានដែរណាមើលពីលើទៅហ្នឹងគឺមើលកាមេរ៉ាក៏ឃើញជុំវិញផ្ទះ8ក្របមើលឃើញទាំងអស់ណា
ហើយកែព្រុសនឹងមកចោលបាច់ទេមកឈោក្បែរលបងនោះដាច់ផ្ងាវត្តហើយណាមិនតាន់បានប៉ះផងណាមែនហើយបងអាហ្នឹងរឿងផ្លូវបើសិនជាផ្លូវងឹតវិញអូមិនបាច់ទេមកងប់នៅមុខលោកគ្រូនិយាយត្រូវខ្ញុំចូលចិត្តពិសីណាហើយអ្នកណាស់មើលឲ្យសួស្តីណាពិសីលេងសួស្តីបងអឺស្អីទៀតនាងបញ្ញាជំរាបសួរលោកគ្រូសិស្សសិស្សសុំណូភ្នែក101លោកគ្រូអញណូភ្នែក100យោទៅយោណាយោទៅអញឲ្យណាទេអញច្រើនយើងអញខ្ជិលថតជំរាបសួរលោកគ្រូអសកូរ៉េណាគេក៏កូរ៉េហ្នឹងគេថាម៉េចនេះអញកើតឈ្មោះហើយណាមិនឈ្មោះទេអឺបងមករាអូខេជំរាបសួររស្មី VM អើលោកគ្រូជំរាបសួរអាណាគេនេះហេងហាន់រីអូណាមិនដែលឃើញអឺយន់រៈណាយន់រៈលោកគ្រូពេលធ្វើឡុតសុំមួយផងចិត្តដែរចិត្តដែរលោកគ្រូថាចាំមើលសិស្សណានោះគេថាវេទនេវេទរោទិញឡុតមកឲ្យលោកគ្រូហ្នឹងណាលោកគ្រូមិនថានឹងខ្វះតឡុតហើយនឹងកថាទេណាលោកគ្រូថាអីម្ដងណាយើងគ្រូសោកដាស់អាអ្វីដែលគ្រូលេងទុកនឹងហើយគ្រូមូលថាដាក់ហ្មងមិនបាច់ដាក់ចូលព្រេងចូលព្រេងនាំបបាក់ទុកលោកគ្រូធ្វើនេះយូកាត់បន្ថយស្នែខ្លះលោកគ្រូកាត់បន្ថយអារឿងស្នែខ្លះព្រោះមានមួយចំណែកមានអ្នកយកទៅនឹងវាអ្នកខ្លះទុកចិត្តម្បានអញ្ចឹងទៅវាទៅជាភ្លើតភ្លើតអញ្ចឹងហើយលោកគ្រូដាក់ទៅត្រឹមការពារហើយនឹងរោស៊ីទេកាត់បន្ថយអារឿងស្នែអីផ្សេងផ្សេងណាថ្ងៃសិលជំរាបសួរលោកគ្រូសុខចម្រើនណាលោកគ្រូហូបបាយនៅស្អែកមិនហូបម្ដងទៀតព្រោះងាយហូបហើយឥឡូវលោកគ្រូនិយាយមិញហ្នឹងគូលោកគ្រូនិយាយអំពីបុគ្គលពីរក្រុមនោះណាមួយគឺអ្នកដែលបំផ្លាញសង្គមដោយឆ្លៀតឱកាសតាក់ទងទៅនឹងការកេងបន្លំផ្សេងផ្សេងខាងខ្លួនធ្វើគ្រូផ្សេងផ្សេងលក់វត្ថុស័ក្តិសិទ្ធិខ្លែងបន្លំផ្សេងផ្សេងនោះណាពួកហ្នឹងគឺជាក្រុមបំផ្លាញសង្គមហើយអ្នកក្រុមដែលបំផ្លាញជំនឿសាសនាបំផ្លាញប្រែកលាអូប្រែកលាប្រវត្តិសាស្ត្រអីណាទៅជាមនាងគង់ស្អិនទៅជាហនុមានអីណាមនុស្សសពខ្មែរណាហើយទៅជាព្រះកោអ្នកមโนអីណាទៅជាអីណាប្រពុតស្រីណាអាចៅកៀងនោះណាពួកអាក្រុមនេះហើយគេតាំងខ្លួនដូចព្រះហ្នឹងមួយមួយណាហាល់ថ្ងៃណាហើយនេះណាជ័យណាទៅយូរយូរតែអ្នកដើរតាមហើយមានអាស្រីខ្លះហ្នឹងស្រីស្រីខ្លះហ្នឹងក៏ចូលដែរណាតាមខ្លួនឯងជាពនាងស្រីគ្រប់លក្ខនិយាយពីថតមានម្នាក់ណាគេថាគេយកមកសួរខ្ញុំថាម្នាក់នោះគឺជាពនាងស្រីគ្រប់លក្ខហើយមានមនុស្សស្រីម្នាក់រៀងមុខដូចយួនអញ្ចឹងណាវាថតអេឌីត360ដឺក្រេណាឡងស្លេកឡងសអូផឹកគេស្លៀកពាក់ស្បៃបរែកូនមួយកូនហើយហើយណាអាណិតប្តីផងនាងអើយណាខ្ញុំមកថ្ងៃទោះជាយើងធ្វើវិបស្សនាទៅណាយើងអាចដឹងថាជាតិកំណើតយើងជានរណាក៏គេមិនដែលទៅប្រាប់ទេណាមិនដែលផ្សាយទេណាអ្នកដែលគេមានធមមានអាអ្នកដែលគេមានសិលក្នុងខ្លួនពេលដែលគេបានជួបយើងនៅពេលដែលគេរំលឹកពីយើងណាគេសមាធិឬឧបាសនាគេដឹងហើយថាយើងគឺជានរណាមិនបាច់តាមទៅផ្សាយអីខ្ញុំគឺជាប្រលក្ខចិនវងខ្ញុំគឺជាអីណាដោយលខោននេះណាខ្ញុំគឺជាអីណាអគ្រូកតកអាណាយ៉ាងទៅណាគ្រូស៊ីម៉ងយ៉ាងទៅខ្ញុំគឺជាព្រះសិអាមេត្រីយ៉ាងទៅខ្ញុំគឺជាព្រះពោធិសត្វអីទៅខ្ញុំគឺជាព្រះអីណាកោនិមโนណាទៅកុំកុំណាកុំ
្រុមរឿងទាំងអស់សំបីតែព្រះពុទ្ធណាព្រះពុទ្ធណាក៏ព្រះអង្គមិនបានប្រាប់ថាព្រះអង្គគឺជាព្រះណាណាគ្រាន់តែព្រះអង្គប្រាប់ថាណាឥឡូវនេះអាត្មាអញបានសម្រេចធម៌ណាអាចអប់រំអ្នកទាំងអស់គ្នាអញរកឃើញផ្លូវដែលទៅរកសេចក្តីសុខមិនអាចកើតចាស់ឈឺស្លាប់វិញទៀតទេណាគឺផ្លូវទៅរកនិព្វានព្រះអង្គអត់ដែរនិយាយថាណោះឯងមកជឿអញមកជឿអាត្មាមកស្ដាប់អាត្មាមកឯងមកជឿអញស្ដាប់អញដែរចេះដើរតាមអញទៅអត់មានទេណាសំបីតែខ្ញុំក៏អញ្ចឹងដែរខ្ញុំអត់មានទៅបខំអ្នកណាមួយឲ្យជឿទេណាខ្ញុំអត់បខំទេប៉ុន្តែបើសិនជាអ្នកឯងដើរខុសគឺខ្ញុំចាញ់ហើយណាព្រោះអ្នកឯងជាមេណាមេណាហើយប៉ុន្តែហើយមួយរយៈនេះមានការផ្ទុះឡើងអំពីបុគ្គលជាសង្ឃមួយចំនួនធំណាមួយចំនួនធំនឹងមានប្រហែលជា3អង្គទេណា3អង្គខ្ញុំអត់ចាំពនាមនេះណាខ្ញុំអត់ចាំពនាមទេគេនឹងគឺជាសង្ឃចំខ្ពស់ណាដាក់តាំងពីបួសតាំងពីអត់តាន់មានឡានជិះរហូតដល់មានឡានជិះមានលុយទិញដីទិញផ្ទះនៅទៀតណាហើយមានដល់អ្នកអង្គរៈខ្វាត់ខ្វែងទៅទៀតណាហើយព្រះអង្គនោះសង្ឃទាំងនោះគឺជាអ្នកដែលបានសិក្សាដឹងជ្រាលជ្រៅណាពីផ្លូវសង្គមច្រើនហើយសាសនាហើយក៏បានចាប់ផ្ដើមគេហៅថាចាប់ផ្ដើមគេហៅថាបង្កើតនិយមន័យទ្រឹស្ដីខ្លួនឯងដើម្បីបញ្ចូលបញ្ជ្រាបនៅក្នុងជំនឿនៃសាសនារបស់ខ្មែរយើងណាដោយព្យាយាមទេសធ្មៀលឌីលទៅលើអ្នកដែលជាព្រះសង្ឃទៅលើបុគ្គលដែលជាព្រះសង្ឃដែលលោករក្សាសិលសិលត្រូវបានខ្ញុំចែកជា2ណាថ្ងៃមិញខ្ញុំចែកជា2មួយសិលដែលលោកបានសាងណាបានសាងឲ្យឃើញគឺជាចំណេះវិជ្ជានៃបារមីរបស់ព្រះអង្គលោកកសាងសាសនាលោករៀបចំជីការលោកអប់រំមនុស្សឲ្យបានល្អឲ្យបានការពារដល់មនុស្សដោយទ្រឹស្ដីណាដោយទ្រឹស្ដីដោយមេគានាំទៅរកសេចក្តីសុខណាហើយចំណែកឯសិលទី2នោះគឺជាសិលនៅក្នុងអរូបីណាដែលព្រះអង្គចេះមន្តអាគមព្រះអង្គចេះនៅវេទមន្តព្រះអង្គចេះនៅវិជាការដើម្បីជួយការពារប្រុសមនុស្សនៅក្នុងផ្លូវនិបារមីណាគឺអត់មានខុសទេអត់មានខុសទេលោកណាហើយអញ្ចឹងហើយមានសង្ឃមួយចំនួននោះលោកកំពុងតែទេសធ្មៀលដៀលទៅលើព្រះសង្ឃដែលមាននៅមន្តវិជាការហើយដល់ពេលទេសធ្មៀលនេះគ្រូខ្ញុំក៏ជាព្រះសង្ឃដែរណាគ្រូសង្ឃគ្រូខ្ញុំក៏ជាព្រះសង្ឃរៀមច្បងខ្ញុំក៏ជាព្រះសង្ឃហើយក៏មានសម្ដេចសង្ឃមួយចំនួនលោកមានវិជ្ជាសិលលោកមានបារមីខ្លាំងពូកែដូចលោកសម្ដេចសង្ឃនេះច្រឹកទេណាណយច្រឹកអីណាព្រះអង្គពូកែមិនព្រះអង្គពូកែហើយមានសម្ដេចសង្ឃជាច្រើនណាចង់ច្រើនណាស់ណាចៅអធិការវត្តនេះស្រុកខ្មែរនេះច្រើនណាស់ប៉ុន្តែបើសង្ឃមានតែសង្ឃវីក្មេងដែលធ្លាប់ទៅសិក្សានៅក្រៅប្រទេសដែលធ្លាប់សិក្សានៅតាមចំនួនធំណាមិនមែនចំនួនធំទេមួយចំនួនក្តាប់តូចមិនប៉ិនផ្លោកខ្ញុំមកខ្ញុំនិយាយម៉ាត់ទៅណាគឺតាំងខ្លួនឯងកំពុងតែបង្កើតមនោគមវិជ្ជាណាបង្កើតគោលវិជ្ជានេះគឺអ្នកឯងកំពុងតែបែងចែកសាសនាដែលខុសពីច្បាប់របស់ព្រះពុទ្ធហើយព្រះពុទ្ធលោកបានប្រាប់ហើយថាណាលោកអត់មានហាមទេនៅក្នុងការប្រើមន្តវិជ្ជានេះអីណាប៉ុន្តែលោកហាមតែខ្ញុំនិយាយម៉ាត់ណាពពុតលោកហាមតែអវ័យដែលយកមកប្រើក្នុងផ្លូវអាក្រក់ឧទាហរណ៍ថាមិនចាំមុនវិជាលោកចេះក្បាច់គុណទៅប្រើក្បាច់គុណទៅវាយគេក៏ខុសលោកចេះបាញ់កំភ្លើងលោកទិញកំភ្លើងមកយកទៅបាញ់គេក៏ខុសដែរណាអូលោកចេះអូនយោបាយលោកចេះទ្រឹស្ដីលោកបង្កើតនៅនយោបាយដឹកនាំប្រទេសបង្កើតភាពកលាចក្រចលាចលនៅក្នុងសង្គមធ្វើឲ្យមនុស្សស្លាប់ណាលោកខុសដែរ
នឹងខោខោច្បាប់ព្រះពុទ្ធហើយលោកមកចំនួនបើសិនជាធ្វើសាសនាដែលហៅសាសន៍លោកគឺមានគឺធ្វើមិនកុំឲ្យប៉ះពាល់ដល់ជីវិតណាប៉ះពាល់ដល់ការទុក្ខវេទនាអ្នកដទៃនោះហើយគឺជាអ្វីដែលព្រះពុទ្ធលោកត្រូវការណាលោកត្រូវការឲ្យកូនរបស់លោកដែលជាព្រះសង្ឃនោះណាណាបានធ្វើណាវីរោជំរាបសួរណាគេថាកូនសិស្សសោះនឹងលោកគ្រូថាមិនដែលណាឃើញអញដែលឃើញមែនណាហើយមានព្រះសង្ឃមួយចំនួនហ្នឹងណាកំពុងតែបំពេញណាកំពុងតែបំពេញដែនកំណត់ខ្លួនឯងហើយណាកំពុងតែប៉ះពាល់សិទ្ធិអ្នកដទៃណាខ្ញុំនិយាយម៉ាត់ខ្ញុំប្រាំទៅណាហើយសង្ឃមួយចំនួនហ្នឹងខ្ញុំអត់ស្គាល់ឈ្មោះទេណាខ្ញុំឃើញតែគេ share មកហើយសង្ឃហ្នឹងអាសាអង្គអាត់ហាហើយថ្ងៃហ្នឹងណែសំបីតាព្រះអង្គហៅសខុនហ្នឹងក៏លោកបានខមមិនមួយអីមួយខ្ញុំរឿងហ្នឹងដែរហើយព្រះអង្គណែព្រះអង្គហៅសខុនបានខមមិនតមកព្រះអង្គប្រាប់ថាអ្នកការពារជំនឿត្រឹមត្រូវទៅមានអំណាចលើជីវិតណាធម្មកថារីឯធម្មកថាគ្មានអំណាចលើជីវិតអ្នកការពារជំនឿត្រឹមត្រូវបានទេអ្នកការពារជំនឿត្រឹមត្រូវអាចឲ្យសុខទុក្ខចំពោះធម្មកថាបានបើធម្មកថានោះជួយបញ្យលឲ្យផុតពីជំនឿខុសខុសយើងមិនដោចោះពីព្រោះរាជជាការប្រពៃណាស់វាជាការប្រពៃណាស់ប៉ុន្តែបើខលធ្វើព្យាយាមរំលាយជំនឿត្រឹមត្រូវណាអ្នកការពារជំនឿត្រឹមត្រូវទាំងឡាយនៅក្នុងលោកនេះត្រូវតែបញ្ចប់ណាបញ្ចប់អធមកថានោះនោះទោះត្រូវលះបង់ក្នុងតម្លៃណាក៏ដោយណាបងប្រាប់ឲ្យតើណាទោះជាគេប្រើយ៉ាងម៉េចក៏ដោយណាមិនអាចយកទៅប្រឆាំងទេណាបងហៅសខុនគេនឹងខមមិនមកទៅវិញទៅមករហូតនៅប្រគុណម្ចាស់នេះព្រះគុណម្ចាស់ព្រះអង្គនេះបានផុសផុសនៅព្រះអង្គពុទ្ធីណាឯងពុទ្ធីលោកខឹងលោកខឹងហើយបានផុសមកខមមិនខ្ញុំឃើញព្រះអង្គខមមិនខ្ញុំខឹងហើយខ្ញុំឃើញមកសង្ឃមួយចំនួនព្រះអង្គខឹងហើយក៏ពួកឲ្យព្រះអង្គហៅសខុនក៏បានចូលរួមដែរណាព្រះអង្គបានចូលរួមដែរអូនេះណាដល់អញ្ចឹងនាំមើលលបងពេជ្រក៏ដាក់ដែរណាដល់អញ្ចឹងពេជ្រ37ម៉ែនព្រះអង្គសុំមីឲ្យឆ្កែក៏ប្រុសណាខឹងពេកអញ្ចឹងមិនន័យថាបុគ្គលមួយចំនួននោះណាគឺជាសង្ឃមួយចំនួននោះវាហួសហែពេកណាលបងពេជ្រក៏ចូលមើលនេះដែរណាខ្ញុំអត់តនទេខ្ញុំនិយាយនេះសិនឲ្យសង្ឃមួយចំនួននឹងណាកែតម្លប់បើបានស្ដាប់បានឮហើយសូមអញ្ជើញផ្ញើសារទៅខ្ញុំណាស្គាល់អានេះតិចពេកហើយណាត្រឹមសមត្ថភាពសង្ឃឯងនោះណាណាបើណាថាមកបកបំភៃណាជំនឿណាខ្ញុំប្រាប់មួយម៉ាត់ណាខ្ញុំសូមបញ្យលទៅព្រះសង្ឃដ៏មានបុណ្យដល់អ្នកដែលចេះដឹងជ្រាលជ្រៅប្រមាណអង្គនឹងតិចទៅណាការថ្វាយបង្គំព្រះរាល់ថ្ងៃនេះណាការថ្វាយបង្គំរូបសំណាក់បុគ្គលម្នាក់ដែលចូលទៅនិព្វានបាត់សូន្យឈឹងគ្មានថ្ងៃត្រឡប់មកវិញនោះដែលមានឈ្មោះថាកថាគុតសមណៈគោដមនោះដែលយើងហៅថាប្រពុតនោះណាតើការថ្វាយបង្គំរូបព្រះអង្គរាល់ថ្ងៃនេះគឺស្ថិតនៅក្នុងអ្វីគឺស្ថិតនៅក្នុងជំនឿណាណាស្ថិតនៅក្នុងភាពអរូបីណាស្ថិតនៅក្នុងអរូបីបួងសួងឲ្យព្រះអង្គមកជួយព្រះអង្គមិនមកទេប៉ុន្តែយើងនៅមានជំនឿមួយនោះជំនឿហ្នឹងហើយគឺជាឫសគល់នេះមុនអាគមនេះជំនឿគេហៅថាជំនឿណាមិនសាសនានេះឯងយកសាសនាមកនិយាយនេះគឺ philosophy ហើយណាគឺទស្សនវិជ្ជាហើយខ្ញុំអត់ប្រឆាំងទេអ្នកនិយាយហ្នឹងគឺត្រូវប៉ុន្តែសូមកុំរញច្រានជំនឿអរូបីធៀបពិតនៅក្នុងជំនឿនៃសាសនាសាសនានីមួយនីមួយនៅលើលោកនេះសុទ្ធតែមានភាពអរូបីបង្កប់ទៅនៅក្នុងនឹងតែម្ដងណា
ហើយខ្ញុំនិយាយប្រាប់ណាបងប្អូនឲ្យបានច្បាស់សូមផ្ញើសារទៅបុគ្គលឲ្យច្បាស់ច្បាស់ណាហើយនេះណាហើយខ្ញុំក៏បាននិយាយដែរណាណាខ្ញុំខឹងថ្ងៃហ្នឹងខ្ញុំខឹងសងអស់ទាំងនេះណាបានធ្វើនេះណាលោកគ្រូថ្ងៃសិលសូមពោពីលោកគ្រូលៀបជីណាអូលោកគ្រូថ្ងៃនេះបួងសួងច្រើនណាលោកគ្រូជូនពោណាឲ្យបានសុខបានចម្រើនដូចក្តីប្រាថ្នាណាលោកគ្រូបួងសួងណាមុនបួងសួងឲ្យបានមកដាក់បន្តិចណាខឹងពេកហើយបុគ្គលមួយចំនួននោះណាចេះដឹងដោយសារអានសភៅច្រើនអានសភៅពីប្រចាំប្រទេសច្រើនអានសភៅពីសង្គមវិទ្យាសាស្ត្រច្រើនទស្សនវិជ្ជាប្រវត្តិអ្នកប្រាជ្ញទ្រឹស្ដីអ្នកប្រាជ្ញទ្រឹស្ដីសង្គមទ្រឹស្ដីនយោបាយទ្រឹស្ដីចិត្តសាស្ត្រមួយចំនួនណាណាគាត់ចេះដឹងគាត់ចេះអានគាត់ចេះភាសាគាត់ចេះហើយគាត់ចូលអានឹងយកមកឆ្លៀតឱកាសនៅក្នុងសាសនាហើយគាត់ក៏បានជួបស្រ័យវែងញែកគាត់បានរុញខ្ទប់ណាអ្នកសង់មួយចំនួនដែលគាត់ចេះមន្តវិជ្ជាដែលគាត់ធ្វើតាំងសិលសមាធិណាសមាសម្ពោធញាណរបស់គាត់ដើម្បីរំលត់សេចក្តីទុកនោះណាដើម្បីប្រសិទ្ធលោកណាខ្ញុំនិយាយថាព្រះសង្ឃក៏អាចរៀនវិជ្ជាពេទ្យហើយមកប្រសិទ្ធលោកលោកអាចក៏រៀនចេះឆ្នាំចេះអីមកប្រសិទ្ធលោកលោកក៏អាចកោះខ្យល់ឲ្យមនុស្សបានកោះឲ្យរះបានដែរណាលោកក៏អាចជួយសង្គ្រោះមនុស្សដែលខ្យល់គោដែរបើលោកជំនាញលោកព្រះសង្ឃពីជំនាន់ដើមព្រះសង្ឃខ្មែរយើងណាណានៅសម័យណាសម័យអាចារ្យហែមជីវហ្នឹងខ្ញុំប្រាប់ទៅណាណាពេលថ្ងៃដើរមិនបានពេលយប់ណាផ្លាស់ស្បង់ជាពូកាន់កំភ្លើងវៃប្រាំងខ្ញុំប្រាប់ទៅណាច្បាំងច្បាំងណាណាអត់មានខោទេឃើញលោកខ្លាចចោលរួយអត់ទេគ្មាននរណាមួយចោលជំនឿទេណាខ្ញុំប្រាប់ទៅណាសំបីតតានួនជាណាតានួនជាអាពេលគេចាប់កាត់ទោសគាត់ណាគេសុភាគាត់ថាអ្នកដែលខ្មាក់មេខ្មែរក្រហមណែទៅរៀននៅស្រុកប្រាំងមកវិញគេអត់ជឿទេគេអត់ជឿសាសនាទេប៉ុន្តែមេខ្មែរក្រហមមួយចំនួនដែលនៅស្រុកខ្មែរនេះយប់ឡើងថ្វាយអង្គមព្រះវ៉ាន់ទេគ្រូឯងខ្លាចត្រូវក្របយល់ទេយប់ឡើងអរដ្ឋនីថ្វាយអង្គមគ្រូខ្លាចត្រូវក្របយល់ទេមានពាក្យខ្សែកថាពាក្យវត្ថុស័ក្តិសិទ្ធិនៅឡើយទេណាសំបីតែពួកកុម្មុយនីក៏គាត់នៅតែមិនអាចលះបង់ចោលជំនឿវប្បធម៌ព្រលឹងដូនតាបានដែរត្រឹមអ្នកឯងជាសង្ឃសោះណាតំណាងអ្នកសង្ឃហើយជាអ្នកដែលសាបព្រោះនៅសាសនាណាមិនគួរណាមកប៉ះពាល់ដល់អ្វីដែលជាភាពល្អប្រសើររបស់ដូនតាខ្មែរទេណាខ្ញុំនិយាយឲ្យច្បាស់ឲ្យដឹងថ្ងៃនេះណាហើយមួយចំនួនណាសងប្រមាណ3អង្គទេហើយ3 4អង្គទេណាដែលកំពុងតែតាំងខ្លួនឯងអីណាខ្លួនឯងបើខ្លួនមិនចេះទេណាបើសិនជាចង់រៀនណារៀនស្អីស្អីរបៀបរបបធ្វើអីលោកហ្នឹងគេប៉ះមកឲ្យធ្វើបាយស្អីហើយខ្ញុំផ្លប់មើលលោកទេគេស្គាមឲ្យខ្ញុំទៀតគេថាអូអីណាពីណាថ្ងៃក្រោយមកស្ដាប់អាត្មាទេសនាអត់ឲ្យមានចងរបស់ក្រហមណាញាតិញោមកុំចងរបស់ក្រហមអូអត់បានទេណាមានអ្នកឌៀលមិនឲ្យចងរបស់ក្រហមមិនឲ្យពាក់ខ្សែកថាទៀតអត់បានទេណាគេល្បីបើសិនជាចេញមកដបងអញ្ចឹងខ្ញុំប្រាប់ទៅណាព្រោះរស្មីជើងពាក់គ្មានរត់អូទៅស្បង់ថ្មីផ្លាស់គ្មានផងបងអង្គខ្ញុំប្រាប់ម៉ាត់ណាណាសង់ចន់ខ្ពស់ដែលគេចេះដឹងសម្បីព្រះអង្គហៅសខុនណាលោកជាសង់មួយអង្គណាចេះឈឺឆ្អាងក្នុងសង្គមណាលោកអត់ចេះនៅស្ងៀមទេគាត់តែខំវាសនាធ្វើឲ្យប៉ះពាល់ដល់ពុទ្ធសាសនាថាភាពសុខដុមរមនាភាពថ្លៃថ្នូររបស់ព្រះសង្ឃណាព្រះអង្គហៅសខុនស្រែកឡើងពេញ Facebook ឡើងហូតដល់ព្រះអង្គបង្កើតក្រុមបង្កើតអីតាមដានវេញ៉ៃទៀតណាខ្ញុំនិយាយណាអានេះគឺរឿងពិតណាខ្ញុំនិយាយទៅណាហើយ
ខណ្ឌថាយត្រូវបងប្អូនត្រូវយល់ណាត្រូវយល់ឲ្យច្បាស់ណាគេថ្វាយបង្គំរូបព្រះពុទ្ធនៅលើអាសនៈគេឆ្លាក់រូបព្រះពាក់នៅកកណាគេឆ្លាក់រូបព្រះពាក់នៅកកនេះណាគឺថិតនៅក្នុងភាពអរូបីណាគឺការរំលឹកគុណណាខ្ញុំនិយាយមាត់ទៅថាបើសិនជាព្រះអង្គណារៀនមន្តវិជ្ជាឲ្យព្រះអង្គចេះធរចេះអាចេះបល័យជ្រឺជ្រះជាងខ្ញុំបករណា1លើ100ណោះណាខ្ញុំបថាធានព្រះអង្គចេះណាប៉ុន្តែព្រះអង្គអត់យល់ន័យទេណានៅក្នុងមន្តអាគមទាំងអស់បើសិនជាព្រះអង្គបកស្រាយពីមន្តអាគមនឹងមកសម្រាយវិញគ្មានអីក្រៅពីការវន្តេអរតនារំលឹកគុណបាអង្គបារមីទាំងនោះទេណាហើយអញ្ចឹងបានន័យថាអ្នករៀនមន្តអាគមអ្នកមានជំនឿពវត្ថុស័ក្តិសិទ្ធិគេថាម្យ៉ាងគាត់គឺរំលឹកគុណណាព្រោះហេតុអីគេថាទាំងអស់គឺគេថារំលឹកគុណទៅដល់បាត់អង្គណាមួយហើយសុំរិទ្ធិអំណាចពីអង្គនោះដើម្បីមកជួយការពារមកជួយបំពេញបំណងបងប្រាថ្នារបស់យើងតែប៉ុណ្្នឹងឯងនេះហើយនៅក្នុងអត្តន័យនៃគាថាទាំងអស់កម្ពីរបស់បងម្ចាស់ថ្លៃទាំងអស់ណាជាងប្រមាណចូល10000ទំពូអីហ្នឹងណាគឺគ្មានមួយណាគេហៅថាក្រំតែជាពាក្យបងសួងប៉ុន្តែព្រះអង្គគេថាព្រះអង្គចេះព្រះអង្គមានចំណេះលោកចងក្រងលោកប្រមោគេថាបើនេះថាការបងសួងព្រះអង្គមានភាពច្បាស់លាស់មានភាពអត់ឆ្លងហើយវាទៅជាគេហៅយើងពេលច្បាស់លាស់គឺកោតទៅជារឿងមួយគេហៅថាស័ក្តិសិទ្ធិណាគឺជាពាក្យដែលស័ក្តិសិទ្ធិគេហៅថាពាក្យស័ក្តិសិទ្ធិនោះណាហើយដល់ពេលអញ្ចឹងគេហៅថាអ្នកមោពុទ្ធយៈសិទ្ធังណាណាគឺសិទ្ធังហ្នឹងណាឬពេលពីដើមចាស់ព្រឹទ្ធាចារ្យយើងមុននឹងរៀនមុនអាគមរៀនគាថារៀនស័យទាំងអស់នៅលើโลกនេះណាលោកតែងតែវន្តារតនាអ្នកមោពុទ្ធយៈសិទ្ធังណាទីប៉ុណ្ណឹងណាខ្វាយអង្គមឲ្យបានគេចាប់ដើមទៅរៀនទៅអីក្បាច់គុណក៏ដោយរៀនក្បាច់គុណរៀនអសរៀនមុនអាគមគាថារៀនស័យក៏ដោយណាគេសូត្រអ្នកមោពុទ្ធយៈពុទ្ធังអសិទ្ធังណាដល់នឹងឯងដើម្បីឲ្យរៀនទៅចេះប្រកែស័ក្តិសិទ្ធណាគឺគ្មានអីក្រៅពីសូត្រអពុទ្ធังស័ក្តិសិទ្ធធម្មស័ក្តិសិទ្ធសង្ខังស័ក្តិសិទ្ធនឹងទេណាគឺវាបកវិញសរសេរខ្លីមកពុទ្ធអ្នកមោពុទ្ធយៈសិទ្ធังណាហើយអញ្ចឹងមិនន័យថាហោះថ្ងៃខ្ញុំមិនថាខ្ញុំជួបសង្ឃប្រមាណអង្គ3អង្គ3 4អង្គណាបើខ្ញុំជួបខ្ញុំអត់ថ្លែងគុំទេហើយក៏ខ្ញុំអត់ហៅព្រះអត់ថ្លែងគុំហើយក៏ខ្ញុំអត់ហៅអត់និយាយជាមួយព្រះសង្ឃនឹងថាព្រះអង្គណាព្រោះហេតុអីហ៎នេះឯងក៏ជាមនុស្សដូចតែខ្ញុំហ្នឹងណាប៉ុន្តែខ្ញុំថ្លែងបង្គំព្រះសង្ឃរាល់ថ្ងៃមិនមែនថ្លែងបង្គំទៅលើបុគ្គលផ្សេងទេណាខ្ញុំថ្លែងបង្គំក្នុងនាមព្រះអង្គជាអ្នកមានសិលសិលមួយដែលយើងមើលមិនឃើញគឺការរក្សាដែលមានវិន័យការធ្វើវិបស្សនាដែលមានការលះបង់រួចផុតផ្វាកកិលេសដែលយើងអាចសន្និមត់បុគ្គលដែលបួសនោះគឺជាព្រះណាគឺជាព្រះខ្ញុំថ្វាយបង្គំព្រះសង្ឃណាខ្ញុំមិនមែនថ្វាយទៅលើបុគ្គលដែលបានបួសនៅក្នុងសាសនានោះទេដែលបានទៅរៀននៅទ្រឹស្ដីជ្រក់កោនៅក្នុងសាសនានោះទេណាខ្ញុំថ្វាយបង្គំព្រះសង្ឃដល់ថ្ងៃគឺខ្ញុំស្បាយបង្គំស្បង់ជីពលដល់ល្អប្រសើរហើយនឹងភាពជ្រះថ្លាបរិសុទ្ធប្រកបទៅដោយសិលនៅភាពអរូបីនៅក្នុងញាណរបស់ព្រះអង្គឯណោះទេណាហើយខ្ញុំថ្វាយបង្គំដូចគេថាគ្រូអរូបីនោះណាគ្រូគ្មានសមោលណាក៏គ្រូគ្មានសមោលហើយខ្ញុំមកថ្ងៃខ្ញុំប្រាប់ទៅបណ្ឌិតថាអស់នេះណាអស់នេះសាងអស់នេះបើសិនជាធ្វើជាម្នាក់ធំវិញខ្ញុំប្រាប់ថាបុគ្គលសាងទាំងអស់នេះបើសិនជាធ្វើជាឋានៈដឹកនាំមន្ត្រីរាជការវិញផ្ដាច់ការកម្លាំងមនុស្សសាហាវបំផុតបុគ្គលបែបហ្នឹងណាបុគ្គលដែលប្រមាណអ្នកហ្នឹងសាហាវណាណាព្រោះអត់មានជំនឿផងកុំភ្លេចណាអ្នករៀនមន្តអាគមខ្លាចបាបបំផុតឃើញមែនខ្ញុំត្រូវដឹងថាអ្នករៀនមន្តអាគមខ្លាចបាបជាងគេគឺអ្នករៀនមន្តអាគមហើយណា
គាត់ណាស់អ្នកខ្លាគាត់ណាស់ឃើញខ្ញុំនិយាយកាចខ្ញុំក៏សលុតមួយម៉ាត់អូគ្នាខ្លាចខ្ញុំប្រកាន់ខលមកផងឆាតមកផងនៅមិនខ្ញុំក៏ឃើញខមមិនអីគ្នាខមមិនអាគ្នាមិនសូវយកដល់ខ្ញុំស្ដីឲ្យម៉ាក់ខលមកសុំទោសខ្លាចខ្ញុំនឹងទៅធ្វើវាធ្វើមុនអាគុំដាក់វាអីខ្លាចណាគ្នាខ្លាចបាបទី1ខ្លាចបាបគាត់ថាយើងអ្នករសានៅមានបុណ្យអូមានមុនវិជ្ជាមានបារមីមានទីអាសនៈវត្ថុស័ក្តិសិទ្ធិដែលគេគោរពបូជាច្រើនណាដល់ពេលអញ្ចឹងហើយខ្លាចតាមពុតខ្ញុំមិនទៅអាក្រក់ខ្ញុំមិនទៅធ្វើណាទេណាខ្ញុំទុកអ្វីក្រៅលើលោកនេះទុកឲ្យធម្មជាតិជាអ្នកចាត់ចែងប៉ុន្តែខ្ញុំប្រាប់ថាបើសិនជាទាំងអស់គ្នាជួបសង្ឃទាំងអស់នោះដែលខ្ញុំបាននិយាយបុគ្គលសង្ឃទាំងអស់នោះដែលគ្មានសល់អរូបិយនៅក្នុងខ្លួនទេណាកុំថ្វាយមកគុំកុំថ្វាយមកគុំណាពួកនេះណាបុះនឹងកាន់តែដើម្បីធ្វើមានបានបង្រៀនសូត្រចេះដឹងអានសភៅទីទួយដើម្បីបង្កើតពាក្យវោហារស័ព្ទបង្កើតបព្វពួកនៅក្នុងសាសនាណាចោតទៅលើព្រះសង្ឃចោតទៅលើចៅអធិការរៀមច្បងណាណាព្រះភិក្ខុសង្ឃនេនមួយចំនួនដែលមានមន្តអាគមគេថាណាពាក្យមន្តក៏លោកចេះមន្តអាគមគេថាណាព្រោះលោករៀនបាលីអញ្ចឹងហើយអាមន្តគេថាទាំងអស់គឺគេប្រើភាសាបាលីដូចឧទាហរណ៍ថាដូចជាអ្នករៀនចេះអង់គ្លេសដល់ពេលគាត់ប្រើគាត់រៀនកុំព្យូទ័រគាត់មិនឆាប់ចេះជាងយើងព្រោះគាត់ចេះកេះកុកចេះអង់គ្លេសណាអញ្ចឹងដល់គាត់ជាប្រសង់គាត់រៀនមន្តអាគមគាត់ចេះជាងយើងជាប្រសក់ហើយមួយទៀតអ្នករៀនមានមន្តអាគមនឹងវាតំណមវាពន្ខោអីពីអ្នកបួសទេណាមានការខ្លាចបាបការខ្លាចបំពានអ្នកដទៃការនិយាយក្បត់ពាក្យសច្ចៈមូសាផ្សេងព្រេងមិនផឹកស្រាមិនអីណាមិនសម្លាប់សត្វណាអានោះអ្នករៀនមន្តអាគមណាណាមានវិន័យខ្ពស់ណាអ្នករៀនមន្តអាគមហើយសង្ឃមួយចំនួនដែលខ្ញុំបានលើកឡើងមកនិយាយនោះខ្ញុំសង្ស័យលួចស៊ីបាយយកទៀតសង្ឃនឹងម្សួលនឹងចូលកាហ្វេ brand brand ទៀតណាខ្ញុំនិយាយទៅកាហ្វេម្សួលលោកហ្នឹងមែនម្សួលនឹងកាហ្វេ brand brandអាចទៅម៉ាសាទៀតក៏មិនដឹងដែរណាបងណាណាណាខ្ញុំមកខ្ញុំប្រាប់ណាខ្ញុំមានដំណឹងពីអ្នកឯងច្រើនណាស់ណាខ្ញុំប្រាប់មានដំណឹងមានពលរដ្ឋអាក្រក់មកច្រើនណាស់ឥឡូវនេះសូមអាននៅនេះទៀតហើយនេះព្រះអង្គហៅសខុនលោកខមមិនតមកទៀតលោកថាដរាបណាជីវិតរបស់អាត្មានៅរស់អាត្មាមិនអនុញ្ញាតឲ្យអ្នកណាម្នាក់មករំលាយជំនឿត្រឹមត្រូវរបស់ជាតិខ្មែរបានឡើយកន្លងមកអាត្មាមិនតន់បញ្ឈប់ធម្មនិកធឹកខ្លះដែលបៀតបៀនជំនឿត្រឹមត្រូវពីព្រោះមិនតន់ចាំបាច់បើដល់ពេលចាំបាច់អាត្មានឹងបញ្ឈប់នឹងបញ្ចប់ទោះបីត្រូវលះបង់ក្នុងកម្លៃណាក៏ដោយអាត្មាអាចបញ្ឈប់នឹងអាចបញ្ចប់អ្នកនយោបាយបានរឿងអីមិនអាចបញ្ឈប់នឹងបញ្ចប់ត្រឹមធម្មនិកធឹកណាជាមនុស្សធម្មតាមិនបានបើដល់ពេលចាំបាច់អាត្មាប្រកាសប្រមូលប្រជុំអ្នកការពារជំនឿត្រឹមត្រូវដើមត្រូវ13ទុបស្កាត់ហ៎ទុបស្កាត់ណាទុបស្កាត់ជំនឿអូទុបស្កាត់ឬបញ្ចប់ណាបញ្ចប់បុគ្គលណាឬក្រុមណាបកណាដែលមានបំណងរំលាយជំនឿត្រឹមត្រូវរបស់ខ្មែរណាអូខេមកសែបងហៅសុខុនដាក់ខាងខាងមកហ្មងណាបងថាលះបងជំនឿលះបងក្នុងតម្លៃណាក៏បានដែរណាចំពោះបុគ្គលបែបនឹងណាហើយជិះមើលលោកមានវិធានការចាត់ការពួកសង្ឃអស់នឹងយ៉ាងម៉េចណាជិះមើលបន្តទៀតណាខ្ញុំអត់ដុតទេខ្ញុំអត់ដុតព្រះអង្គទេខ្ញុំអាចទៅថ្វាយអង្គមព្រះអង្គហើយថែមទូលរឿងខ្ញុំអាចតិចទៀតខ្ញុំបើសិនជាខ្ញុំមានឱកាសខ្ញុំនឹងទៅណាឲ្យព្រះអង្គស្នើសុំទៅក្រសួងអាចស្នើក្រសួងពាក់ព័ន្ធច
ចាត់ការរឿងគ្រូមួយចំនួនទៀតណាហើយមិនមែនត្រឹមតែសងឯងអាអ្នកខាងមកគ្រូចំនួនដែលមិនត្រឹមត្រូវនឹងទៀតហើយនឹងអ្នកវត្តលក់វត្ថុស័ក្តិសិទ្ធអីសេងសេងនឹងផ្សេងទៀតណាហើយពិសេសនឹងគឺសងឯនោះឯងនេះថ្ងៃប្រហែលថ្ងៃមើលព័ត៌មានខ្លៅណាខ្ញុំអត់ចាញ់ខ្ញុំខឹងហើយណាឃើញព្រះអង្គពុទ្ធីលោកសៀមរហូតណាខ្ញុំខឹងជំនួសបណ្ណខ្ញុំថាកបៅខ្ញុំខឹងឌីសងណាបើសិទ្ធិប្រសងដូចគ្នាណាអញ្ចឹងឯងណាថ្ងៃនេះក៏ប្រាប់រំលឹកប៉ុណ្្នឹងចុះណាគណៈប្រាប់ថាជួបផ្សងអស់ហ្នឹងកុំបាច់ថ្វាយអង្គមណាព្រោះគេអត់មានជំនឿយើងថ្វាយអង្គមស្ថិតនៅក្នុងអរូបិយរូបណារូបនៅក្នុងព្រះវិហារគេគូណាគេមិនមែនគូដើម្បីលម្អមើលទេណានៅក្នុងព្រះវិហារគេអុជធូបគេអុជទៀនអុជភ្លើងបំភ្លឺណាគេដាក់បាតលោកនេះណាមិនមែនឲ្យទៀនទេណាខ្ញុំនិយាយថាយើងយកលុយយកបច្ច័យផងយើងយកទៅធ្វើបច្ច័យ4ជូនប្រសងណាយើងធ្វើយើងដាក់បាតលោកទៅលើបាតប្រសងឲ្យប្រសងឆាន់ចង្ហាន់ដែលយើងបានធ្វើជូនសំជូនតាំងពីសាប៊ូថ្នាំអោថ្មីស្បែកជើងក៏អោក៏អត់មានណាជូនតាំងពីអីសពបែបយ៉ាងតាំងពីទូរស័ព្ទជូនដុល្លារណាសពបែបយ៉ាងបច្ច័យរាប់ម៉ឺនរាប់លានដុល្លារមកស្រុកខ្មែរឆ្នាំឆ្នាំណាដើម្បីជួយទៅដល់ប្រសងគឺមិនមែនចំប្រសងទេណាគឺយើងមានជំនឿមួយដែលគិតថាអ្វីដែលយើងបានធ្វើទៅលើបញ្ជូនទៅលើប្រសងនោះនឹងបានទៅដល់ដូនតាយើងដែលបានចែកឋានទៅហើយតែជីវិតជាអមនុស្សនោះណាដូច្នេះដែរហើយនៅក្នុងវត្តតែតែយើងតែតែមានទីអាសនៈតែជាមានទីសក្ការៈគ្រប់ណានោះហើយគឺថាអង្គការធ្វើមុនអាគមក៏ដូចគ្នាដែរណាអត្តកថាយន្តហ្នឹងគឺជាសត្វជ្រះណាថាយន្តហ្នឹងណាសត្វព្រះណាគឺឲ្យដឹងផងណាហើយអញ្ចឹងព្រះអង្គបានន័យថាខ្ញុំសំណពោថាជួបសង្ឃទាំងនោះដែលខលខូចទាំងនោះណាដែលហ៊ានបំពេដែលហ៊ានប្រមាថអ្នកមានជំនឿនៅក្នុងសាសនានេះណាក្នុងជំនឿនេះមុនដូនតាខ្មែរនេះណាគឺត្រូវតែមិនបាច់ថ្វាយបង្គំទេណាព្រោះហេតុអីនៅពេលណាដែលយើងជួបព្រះអង្គណាជួបប្រសង្ឃទាំងនោះជួបសង្ឃទាំងនោះណាយើងកុំហៅព្រះជួបសង្ឃទាំងនោះយើងជោលប៉ុនយើងដាក់ធ្វើប៉ុនជាមួយព្រះអង្គជូនបច្ច័យដាក់ចង្ហាន់ដាក់អីទៅគឺគេចាត់ទុកថាឲ្យគេនោះគឺជាអំណោយគឺជាទានមិនមែនគឺជាការធ្វើប៉ុនដើម្បីឧទ្ទិសកុសលដល់ញាតិកាដើម្បីឲ្យយើងបានប៉ុនទេណាវាគ្រាន់តែជាទានទេណាហើយយើងរាល់ថ្ងៃដាក់បាយឲ្យសង្ឃប្រហែលអង្គហ្នឹងគឺគ្រាន់តែដាក់ទានទេណាដាក់ទានឲ្យមនុស្សបានរស់បន្តដំណើរទៅមុខទេណាមិនមែនធ្វើប៉ុនទេណាខ្ញុំឲ្យដឹងណាបើជួបខ្ញុំខ្ញុំនិយាយគាត់ឈាមខ្ញុំសាកខ្ញុំអត់ជួបតលណាហើយខ្ញុំក៏មិនបានមើលរឿងអត់ទេព្រោះខ្ញុំគ្រាន់តែឃើញតិចព្រោះខ្ញុំគ្រឹតយូរហើយណាសងនឹងគ្រឹតយូរហើយណាបើជួបខ្ញុំខ្ញុំនិយាយគាត់ឈាមនឹងតុកហ្នឹងហ្មងខ្ញុំនិយាយម៉ាត់ហ្នឹងត្រឹមម៉ាត់ភាពប៉ុណ្្នឹងហ្នឹងថាខ្ញុំអ្នករៀនទ្រឹស្ដីពួកប្រចាំប្រទេសខ្ញុំរស់នៅណាក្នុងនៅអឺរ៉ុបណា6 7ឆ្នាំទៀតដល់ឆ្នាំទៀតខ្ញុំរៀនអស់ហើយណាទ្រឹស្ដីអ្នកប្រាជ្ញកុំមុនីសេរីណាបែបណានឹងខ្ញុំរៀនខ្ញុំប្រវត្តិសាស្ត្រណាខ្ញុំរៀនទ្រឹស្ដីកុំមុនីក៏ទៀតណាខ្ញុំអានតាមពីសភៅរបស់លីប៊ីសភៅបៃតងគេនោះអាសភៅបៃតងរបស់អាកាដាហ្វីគេណាណាម៉ែឯងនឹងមិនទៅស្អីងបហើយអាចេះទ្រឹស្ដីកោបណ្ដាខ្ញុំមិនដែរធ្វើអ្វីមួយឲ្យដូនឲ្យខាតតម្លៃប្រយោជន៍ដល់ល្អផលផង់របស់ដូនតាខ្មែរបូនតាខ្ញុំទេណាខ្ញុំប្រាប់ទៅណាហ្នឹងហើយណាថ្ងៃហ្នឹងលត់បន្តិចណា
លោកគ្រូប្រហែលឆ្នាំនេះមានកាដូជូនលោកគ្រូប្រហែលក្តារទាយរបស់ពិភពស្អីណាទៀតណានាងបញ្ញាលោកគ្រូប្រហែលឆ្នាំនេះមានកាដូជូនលោកគ្រូប្រហែលក្តារទាយរបស់ពិភពក្តារទាយពិភពណាទៀតហើយឯងអញណាក្តារទាយឯងទៅជីកណាពិភពណាពិភពងាប់បាក់ទៅជីអច្ចលេណាអើយណាចូលចិត្តស្ដាប់លោកគ្រូនិយាយលោកគ្រូនេះនិយាយពីសង្គមណាព្រោះយើងថ្ងៃសិលណាយើងនិយាយអំពីរឿងទាំង3ហ្នឹងណាហើយខ្ញុំប្រាប់ថាថ្នាក់ដឹកនាំពិសេសអ្នកថ្នាក់ដឹកនាំគួរតែពិនិត្យមើលសង្ឃប្រមាណអង្គហ្នឹងឲ្យបានច្បាស់ណាបានច្បាស់ព្រោះសង្ឃទាំងអស់នោះបើសិនជាថ្ងៃក្រោយសឹកមកចូលធ្វើមន្ត្រីរាជការបើបានកាន់ការងារធំមានមនុស្សដែលគ្មានជំនឿនៅក្នុងអបិយជំនឿនេះណាគឺជាមនុស្សដែលខោខើសាហាវផ្ដាច់ការបំផុតទៅដឹងចូលថ្នាក់ដឹកនាំប្រយ័ត្នបន្តិចលោកគ្រូគេប្រសងទាំងអស់នោះកំពុងតែបកកើតប្រជាប្រិយភាពហើយកំពុងបកកើតជាប្រិយភាពណាមួយហើយណាខ្ញុំបកកើតទៅគឺអញ្ចឹងឯងខ្ញុំឃើញសារមួយចំនួនដែលមហឹកមុនចូលនយោបាយរឿងប្រឆាំងចេះឆាំងចោះពួកច្រើនអស់នោះអត់ចេះមុនជាទេណាអត់និយាយរឿងគេខ្ញុំហោកអាននិយាយព្រះអង្គចេះអីណាមានក្បួនវិញអត់និយាយរកឯងហ្មងអត់និយាយរកឯងនេះតាមពុតក្រណបួសដើម្បីកុំឲ្យគេបើថាគេដាក់យ៉ាងទៅអាឯងអញជាប្រសងឯងប៉ះប៉ាល់អញប៉ុន្មានឯងអញជាប្រសងឯងហ៊ានប្រមាថព្រះប្រសងអូខ្ញុំដេកគិតប្រមាណ3ថ្ងៃឯងមុននឹងឃើញនិយាយនេះកុំឲ្យប៉ះប៉ាល់ប៉ុណ្ណេះជ្រុលហើយឃើញព្រះអង្គហៅសខុនដាក់ឲ្យខ្លាចអីទៀតណាជំរាបសួរលោកគ្រូអានោះប៉ះប៉ាល់ប៉ុណ្ណេះថាវាគឺនិយាយអញ្ចឹងមើងងាយដល់គ្រូខ្ញុំទៀតព្រោះគ្រូខ្ញុំជាប្រសងគ្រូអ៊ំខ្ញុំជាប្រសងរៀមច្បងខ្ញុំជាប្រសងពេញវត្តគ្រីរុំពេញវត្តគូពេញវត្តនៅណាបងប្អូនសិស្សអូនក្មួយហើយអ្នកដែលគ្រប់ខ្ញុំនៅក្នុង Facebook មកអង្គបសុទ្ធតែជាប្រសងប៉ះប៉ល់ច្រើនណាស់ណាបើសិនជាលើកគ្នាវាយគ្នាវិញប្រាប់ទៅណាណាសងឯងនឹងប្រមូលគ្នាមកសងមានប្រមាណអ្នកដែលថាអត់មានជំនឿអត់មានសាសនាណាហើយគេអត់ធ្វើគេមិនចង់ធ្វើទេខ្ញុំប្រាប់ទៅណាខ្ញុំថាអ្នកឯងពោះប៉ុណ្ណឹងណាតែខ្ញុំក៏ធ្វើអ្នកឯងបានដែរសាកមើលទៅណាគិតថាមិនរលឹកទេណាជិះពៀនចេះក្តៅក្តៅទេណាសាកមើលទៅដល់3ខែងាប់លើនឹងគាត់គេមិនចង់ធ្វើណាងាប់ហើយអ្នកឯងរូបថតកលែងលែងចេះយកមកដាក់ធ្វើតែ3ខែទេណាសាកមើលទៅអួតឈាមឡាបាចេញតាមយមកជីកលើជំរាបសួរលោកគ្រូណាពិសី LVL ណារដ្ឋាឈុំជំរាបសួរលោកគ្រូសូមខ្ញុំសូមជម្រាបសួរលោកគ្រូណាអឺអំណាចបារមីរបស់ដូនតាខ្មែរហើយនឹងអំណាចបារមីរបស់ដូនតាខ្មែរហ្នឹងហើយឯងជីមុខសញ្ញាហើយព្រោះឈ្មោះឯងអញ្ចឹងណានឹងណាលបងពេញវាយឆ្កែផងចាំបាច់វាយទៅឆ្កែហ្នឹងវាឆ្កែហ្នឹងវាឆ្លាតជាងសង្ឃប្រមាណអង្គដែលកំពុងតែវាយប្រហារលើប្រសង់ដែលអ្នកមានជំនឿណាហើយទាំងអស់គ្នាអ្នកមើលមួយជីវិតអ្នកណាដែលធ្លាប់មិនស្លប់ស្រោចទឹកអ្នកណាដែលមិនធ្លាប់ថ្វាយង្គមបុកដូនតាថ្វាយង្គមកុងម៉ាថ្វាយង្គមអ្នកតាថ្វាយង្គមជំនាញផ្ទះសពអែបយ៉ាងបើសិនជាសង់ទាំងអស់នោះណាផ្ទះវាប្រហែលជាអត់មានជំនាញផ្ទះអត់មានប្រភពអត់មានជំនាញផ្ទះអត់មានកុងម៉ាអត់មានជីដូនជីតាអត់មានទីអាសនៈគ្រប់ទេណាអត់គ្រប់ទេណាហើយបួសរំបោះជួស្អីណាព្រះពុទ្ធបានផ្ដាំឲ្យថាចូលស្ទឹងតាមបទបើសិនជាអ្នកឯងបួសជាសាសអ្នកឯងកាន់ព្រះពុទ្ធសាសនាអ្នកឯងជឿលើកថាគតអ្នកឯងបួសនៅក្នុងសាសនារបស់អាត្មាអញ
អ្នកឯងទៅជ្រក់ក្រោមនគរណារដ្ឋណាអ្នកឯងត្រូវគោធ្វើតាមវប្បធម៌ទំនៀមទម្លាប់ច្បាប់នេះនគរនោះណាអញ្ចឹងណាបានន័យថានៅក្នុងប្រទេសខ្មែរណាខ្ញុំប្រាប់ទៅណាសាសនាយេស៊ូក៏ដោយណាសាសនាចាមក៏ដោយមូស្លីមក៏ដោយណាសាសនាណាក៏ដោយណាឲ្យតែមកដល់ស្រុកខ្មែរនេះណាគេចូលឆ្នាំចូលអង្គគេទៅគេភ្ជុំភ្ជុំអង្គគេទៅណាខ្ញុំឃើញពួកអ្នកកាន់យេស៊ូអាចារ្យផងទៅភ្ជុំដែរណាទៅដាក់បិណ្ឌដែរណាខ្ញុំប្រាប់ទៅខ្លាចអូតដូនតាអត់ជ្រះយល់ទេអត់ជ្រះអញ្ចឹងកាន់តែនៅក្នុងភូមិមានចិនច្រើនរៀងគ្រួសារចិនច្រើនគេធ្វើចូលឆ្នាំចិនឯងនេះភីដែរខ្លាចដូនតាអត់អីស៊ីទិញមន់ទិញអីលួចសែនវិញដែរខ្លាចដូនតាមិនដែរវាអត់ខោណាអត់ខោទេព្រោះហេតុអីជឿទៅលើប្រលឹងណាខ្ញុំប្រាប់ទៅថាអ្នកណាមួយចង់ខ្លាំងចង់ពូកែណារឿងមន្តអាគមគេថានេះត្រូវស្គាល់ពាក្យមួយគេហៅថាប្រលឹងប្រលឹងនេះគឺជាអ្វីគឺជាព្រះលឹងប្រលឹងប្រលឹងមិនមែនប្រលឹងប្រលឹងនេះណាឲ្យស្គាល់ពាក្យប្រលឹងណាឲ្យស្គាល់អ្វីគេហៅថាប្រលឹងនៅតាកើតឡើងបែបណាបែបណាប្រកាយណាប្រកាយក្នុងលោកនេះធ្វើអីអ្ហ៎យើងពាក់បតោងព្រះយើងជឿថាប្រលឹងមានប្រលឹងណាអរគេថាកូននេះឯងមើលទៅសុខភាពល្អណាមានប្រលឹងប្រលះណាអញ្ចឹងណាឯងនឹងប្រលឹងចេញហើយមើលទៅអត់ស្រួលខ្លួនអានេះដូចអត់មានប្រលឹងណាប្រលឹងបែកហើយ expression ហើយយល់ទេអាហ្នឹងវាអញ្ចឹងយល់ទេគ្រប់យ៉ាងទាំងអស់គឺគេផ្ដោតលើប្រលឹងនៅពេលអ្នកណាមួយយើងធ្វើអំពើណាស់ណាគេហៅថាគ្រូខ្សាស់គាត់ប្រើសិលផ្ចាញ់គេមិនមែនផ្ចាញ់ទៅលើរាងកាយអ្នកឯងទេគេផ្ចាញ់ប្រលឹងអ្នកឯងនៅពេលណាប្រលឹងអ្នកឯងត្រូវក្រងគ្រាត្រូវខ្ទេចត្រូវបែកអ្នកឯងងាប់ហើយបាទអរយល់ហើយងប់ហើយវេទនាទៀតចាប់ជាបាននេះខ្ញុំប្រាប់ទៅណាបែកព្រលឹងខ្ទេចទៀតខ្ញុំប្រាប់ណាខ្ញុំអត់ដឹងដឹងហើយមួយទៀតនៅពេលណាដែលអ្នកឯងពូកែមិនពូកែក្លាហានមិនក្លាហានវាលើព្រលឹងជួនកាលដៃអ្នកឯងដាច់មកជាហៀមជើងអ្នកឯងពីកាទាំងពីរពីកាដៃទាំងពីរខ្វាក់ភ្នែកអស់ប៉ុន្តែព្រលឹងអ្នកឯងអត់ខ្វាក់ព្រលឹងអ្នកឯងនៅតែល្អអ្នកឯងនៅតែមានតែសម្បញ្ញញាក់ភ្លឺស្វាងនេះណាណាហើយអញ្ចឹងអ្នកឯងត្រូវដឹងថាមនុស្សនៅលោកលោកនេះគឺកោតចេញពីប្រលឹងណាក្នុងលោកនេះសំបីតផែនដីក៏មានស្នូលមានប្រលឹងរបស់វាដែរយល់ទេសំបីតខ្យល់ក៏មានប្រលឹងខ្យល់គេហៅថាសំបីតថ្មក៏មានប្រលឹងថ្មដែរណាហើយប្រលឹងនឹងវាតែងតែផ្ដុំនៅលើដួងកែវទៅលើគេហៅថាដួងកែវណាប៉ុន្តែតាមពិតដួងកែវនោះគឺពាក្យហ្នឹងណាបើសិនជាដួងចៃហ្នឹងហៅពាក្យថៃខ្ញុំជួយមិញខ្ញុំអង្គុយមើលវិជ្ជាអក្សរសាស្ត្រខ្មែរសភៅដែលខ្ញុំធ្លាប់រៀនពីក្មេងមកខ្ញុំអង្គុយមើលខ្ញុំអង្គុយអានខ្ញុំមកថ្ងៃខ្ញុំប្រាប់ទៅណាបើសិនជាខ្ញុំអាចបែងភាគបានណាខ្ញុំបែងភាគខ្លួនខ្ញុំឲ្យទៅជាក្មេងអាយុ2-10ឆ្នាំខ្ញុំទៅរៀនថ្នាក់អនុវិទ្យាល័យឡើងវិញទាំងអស់ខ្ញុំស្ដាយខ្ញុំមកថ្ងៃខ្ញុំចង់ទៅរៀនណាខ្ញុំចង់ទៅរៀនមហាវិទ្យាល័យឡើងវិញទៅរៀនមុខវិជ្ជាវិទ្យាសាស្ត្រសេដ្ឋកិច្ចឬក៏នយោបាយស្អីផ្សេងឡើងវិញប៉ុន្តែរៀនអត់បានណាមកថ្ងៃចង់រៀនអត់បានចង់ទៅបួសទៀតណាពេលខ្លះទៅចង់ទៅបួសទៅរៀនធរឲ្យភ្លឺស្វាងគេណាពេលខ្លះទៅអោចង់ប្រោះសັດដូរទៀតណាចង់ទៅធ្វើអីណារស់ស៊ីចំនួនខ្លាយជាសធិអោចង់ទៅជួយសង្គមជាតិធ្វើនយោបាយចង់ទៅធ្វើកងតបណាតាមពិតចាំច្រើនណាស់អញ្ចឹងមកខ្ញុំចេះតែចែកចម្លែកថាអ្វីដែលខ្ញុំមានសមត្ថភាពខ្ញុំចែកចម្លែកទាំងអស់ហើយខ្ញុំរាប់អានមនុស្សទាំងអស់ខ្ញុំឲ្យតម្លៃទាំងអស់អត់មានអ្នកណាជាងអ្នកណានេះយល់ទេខ្ញុំឲ្យតម្លៃស្មើស្មើគ្នាទាំងអស់ហ្នឹងបងប្អូនដែលរាប់អានអ្នកដែលធ្លាប់មកជួបខ្ញុំដឹងហើយណាណាអាកក់ល្អក្រមានមកឲ្យតម្លៃទាំងអស់ណាវ៉ាសួរសុខទុក្ខមើលអ្នកខ្លះគេមកឲ្យខ្លាចចិត្តអង្គុយស្ងៀមស្ងៀមសួរមាត់អាអូនមួយនោះអើយរឹតរឹតនោះមកអង្គុយមាត់មាត់អញឡើង
គេឆ្ងល់មកគួយសួយក៏មាត់មកអានេះដូចមកធ្វើច្បាប់កម្មអញ្ចឹងណាអឺអញមិនឆ្លងកាត់អែរហើយអានឹងឯងណាឲ្យដឹងលោកគ្រូបញ្ញើក្អែកដែលទុំលើលើទៅមកដល់ដីតើមានប្រសិទ្ធភាពទេចេះតែមានវាកណ្ដកាយហៅរបស់ណាខ្ញុំនិយាយខ្ញុំនិយាយថាយុបមិញហ្នឹងខ្ញុំនិយាយហើយណាខ្ញុំបានបង្ហោះអំពីការរៀនគេហៅថាមេរៀនហ្នឹងរាល់មួយសិលខ្ញុំបង្ហោះតែម្ដងទេណាខ្ញុំបង្ហោះវគ្គទី1រួចហើយរួមមើលខ្លួនឯងធៀបដីនេះគឺតំណាងឲ្យសភាវៈអាក្រក់តំណាងឲ្យពួកខ្មោចព្រាយបិសាចដូច្នេះហើយមានវត្ថុស័ក្តិសិទ្ធិមិនគួរឲ្យធ្លាក់ប្រឡាក់លើដីប្រឡាក់លើភពទេយល់ទេហេតុផលហ្នឹងហើយដែលខ្ញុំហាមថាមិនឲ្យបញ្ញាក្អែកធ្លាក់មកលើដីទេមិនឲ្យប្រឡាក់ទេបើប្រឡាក់លៀនចេញយល់ទេយើងចេញស្រោចទឹកទឹកគឺជាធាតុមង្គលណាជាធាតុដ៏លូតលាស់គេក៏សែក្នុងជំនឿសាសនាហ្នឹងហើយគឺប្រលឹងប្រលឹងវាកើតកៅព្រលឹងគឺជាធាតុទី5ព្រលឹងធាតុទី5គឺជាពលឺដែលផ្គុំចេញដោយធាតុទាំង4ទឹកដីភ្លើងខ្យល់ណាអញ្ចឹងហើយជាមូលហេតុណាសឹកតែឫសគល់ទាំងអស់ណាខ្ញុំសរសេរមិញហើយណាត្រូវដឹងណាមកឯណាវារត់ហៅខុនណាអង្គហៅខុនខឹងដែរនោះមិនណយនោះដាក់ភោងភោងមកទុកទេអូយល់ណារូបលោកគ្រូស្អាតអូអញដឹងថាឯងបញ្ចោអញអញចូលចិត្តអាណាបញ្ចោព្រោះឯងស្អាតមានបតកអត្រាជំរាបសួរលោកគ្រូអើយប់នេះលោកគ្រូផ្គុំរបស់ឯងហើយណាអាឈៀងណាអាជុំឈៀងលោកគ្រូយប់នេះលោកគ្រូចប់នេះហើយលោកគ្រូផ្គុំគុំវត្ថុឯងនឹងខ្សែហើយលោកគ្រូដាស់យកមិញលោកគ្រូប្រសិទ្ធដាស់ទាំងអស់វត្ថុដែលយកមកទុកនឹងតាំងពីខ្នាយលោកគ្រូអីលោកគ្រូបន់ទីរតនាគ្រូហើយលោកគ្រូដាស់ឡើងអស់ទាំងអប់មកដបហើយណាយ៉ាងឯងណាសង្សានសុជាសានសុជាឬសុជាតលបងពេញហូមុខសង្អស់នឹងមើលហើយមើលមើលពាក្យទាំងអស់ណាវីដេអូណាដែលសង្នឹងបាននិយាយរិះគន់ណាយកមកឲ្យខ្ញុំខ្ញុំលុតដល់អត់បានទេណាហើយខ្ញុំសនំពោប្រថាចាំបាច់ខ្ញុំឲ្យខ្ញុំនេះណាខ្ញុំទៅថ្វាយអង្គមសុំព្រះអង្គប្រសងធំធំដែលជាសម្ដេចសង្ឃមួយចំនួនដែលខ្ញុំបានស្គាល់ហើយព្រះអង្គគឺជាអ្នកដែលពោពេញទៅដោយមុនវិជ្ជាណាខ្ញុំសូមស្វែងគុំព្រះអង្គហ្មងប្រាប់ថាឥឡូវនេះគេរិះគន់ព្រះអង្គហ្នឹងហ្មងព្រោះកោដៅគឺព្រះអង្គអូតែអាចដុតថែមហ្នឹងអាចដេកទៅបាទដល់អាចចៅកាំងហ្នឹងឯងតាហ៊ានឃើញសាបព្រោះខ្លាំងជាងនឹងទៀតឯងមើលអាចដុតអាចដុតឯងអាចប្រាប់ឯងទៅអាចអត់ខ្លាចទេពីមកងប់ទៅកើទៅវិញខ្មែរអីដែរឡាព្រោះអញបានចូលសញ្ជាតិគេហ្មងបើថាចូលសញ្ជាតិប្រាំងអីទៅគេងប់ធឹកគេឲ្យចាប់ណៅសញ្ជាតិ2សញ្ជាតិអាមេរិកអារ៉ាយប្រយ័ត្នដល់ពេលគេថាសញ្ជាតិ2ដល់ពេលងប់ទៅយុមរាជដល់ពេលគេកើទៅសាថ្មីគេឲ្យចាប់ឆ្នោតគេឲ្យចាប់ឆ្នោតហើយចាប់ចំខ្មែរកើមកខ្មែរទៀតបើឯងចាប់ចំអាមេរិកអាមេរិកណាយល់ទេអានឹងឆឹងជំរាបសួរណាលីមេងជោណាអូលីមេងជោលីមេលីមេនឹងច្រើនណាលោកគ្រូបើក្របរន្ទះគេទៅធ្វើអ្វីក្របរន្ទះគេទៅធ្វើអ្វីដែរពូកែលើអ្វីនិយាយទៅខ្ញុំភ្លេចប្រាប់ថ្ងៃមិញអាខូននោះវាមានអានាងថ្មរបៀបដូចជាពួនគេគុជនឹងច្រើនខ្ញុំថាឥឡូវឯងយកទៅវិញឯងស្រួយឯងយកទៅដាក់ទឹកមកកធន5ចោលមួយម៉ោង
ហើយឯងយកទឹកមួយឯងមកមានអារម្មណ៍ថាវាកាន់តែចាក់លោក្បាលហើយមកច្បុកគ្រូឡើងយើព្រឺព្រឺពេញខ្លួនដោយគ្រូចូលអញ្ចឹងណាណាអាអូនខ្ញុំប្រាប់ណាទឹកទឹកបើសិនមានលៀងពួន16ឬក្រោប2ក្រោបខ្ញុំប្រាប់ទៅបងប្អូនមួយទៀតណាបើសិននៅក្នុងគណៈពេលបងប្អូនមានវត្ថុស័ក្តិសិទ្ធិដែលអភិសេកហើយល្អដូចជាធ្វើពីគុជធ្វើពីខ្នាយពីចែពីភ្លុកពីឈើពីអីឈើនេះលើកឡើងតែរបស់នឹងវានៅបញ្ញើក្អែកអីក្លំឈើនឹងពួន7អីអីដែលមកអត់តន់ឆ្លាក់អត់តន់អភិសេកនេះហាមយកថាយកមកពាក់ប៉ុន្តែឧទាហរណ៍ដូចខ្នាយចកងខ្លាដែលគេអភិសេកគេអូគេប្រសិទ្ធភាពអីត្រឹមត្រូវហើយក្នុងគណៈពេលដែលបងអស់គ្នាមានអាសន្នដូចជាមានអារម្មណ៍ថាខ្លួនឯងត្រូវអំពើគេខ្លួនឯងកំពុងត្រូវគេផ្ចាញ់ខ្លួនឯងកំពុងតែសួយខ្លួនឯងកំពុងតែរងនៅការផ្ចាញ់ណាមួយមិនល្អណាណាខ្លួនឯងកំពុង depression ណាទទួលនៅការសម្ពាធនៅក្នុងជីវិតយើងយកវត្ថុស័ក្តិសិទ្ធិទាំងអស់នោះទៅដាក់ក្នុងធុងឬផ្ទាល់អាផ្ទាល់ទឹកប្រាក់យើងធំណាឬក៏ផ្ទាល់ល្អក៏ធន់ល្អបានណាលាងស្អាតណាយើងបាញ់ទឹកអប់លើវត្ថុស័ក្តិសិទ្ធិយើងទាំងអស់ហើយយើងដាក់នឹងចាក់ដាក់ចូលមុនបាទដាក់ចូលអុជធូប5កសៃទៀនមួយដើមអុជបាញ់ទឹកអប់តិចចូលហើយយើងចាក់ទឹកមកតើចូលតិចឲ្យពេញមកធននឹងមកឬក៏ពេញឲ្យមកអត់ឆ្លក់ឯងបាទអត់ឆ្លក់ឯងព្រោះយើងអុជធូបក្នុងគុំវាន់ទីរតនាណាដល់រំលឹកដល់គុណណាដែលយើងដឹងហើយវត្ថុស័ក្តិសិទ្ធិអស់ព្រះនៅក្នុងហើយព្រះនៅក្នុងព្រះនៅក្នុងហើយគ្រូធំនៅក្នុងគ្រូហល់ហើយពាក់នៅកកព្រះហល់ហើយពាក់នៅកហូអាណាស្រោចទឹកទៀតចាំបាច់ហូអាណាស្រោចទឹកទៀតឲ្យតែរបស់អស់ទៅនេះអភិសេកបានត្រឹមត្រូវណាបើរបស់ថ្មីឆ្លាក់ហើយទៅដាក់មករបស់នោះមានរិទ្ធមានកម្លាំងទេជះកម្លាំងពីធម្មជាតិមកឲ្យដូចនាងពួនគុជអីដូចអូនសាអញ្ចឹងណាណាហើយនៅពេលនឹងហើយដែលស្រោចទឹកឲ្យយើងយកផ្កាមកការឈូកដាក់មករីមកលីមកធូប5ខ្សែយើងបុចធូបបួងសួងយើងកោព្រះអង្គឲ្យជួយបំបាច់ចេះគេថាណាទេសូត្រតអ្នកមោតស័ក3ចប់មកឲ្យសូត្រតពុទ្ធខាំងស័ក្តិសិទ្ធិធម្មាំងស័ក្តិសិទ្ធិសង្ឃខាំងស័ក្តិសិទ្ធិអរហង្គស័ក្តិសិទ្ធិទេវៈស័ក្តិសិទ្ធិទេវតាស័ក្តិសិទ្ធិអីសីស័ក្តិសិទ្ធិទៅគ្រូប្រើខ្ញុំលោកគ្រូប្រើអញណាឲ្យប្រសិទ្ធិកាសឲ្យកាសប្រតិការតាណាសូមឲ្យទឹកមុននេះពោពេញទៅដោយភាពស័ក្តិសិទ្ធិអមន្តីស្វាហាស្វាហាចប់ណាសទ្ធិស្វាហាចប់សទ្ធិស្វាហាចប់សាសិទ្ធហើយយល់ហើយសិទ្ធិស្វាហាសាសិទ្ធក៏យ៉ាងហើយណាយើងសោបួងសួងឲ្យអស់ចិត្តទៅណាទុកអាស្បក់តិចឲ្យធូបឆេះបានហើយអាមកវែងខ្នងដែរឲ្យបានឆេះជិបឯកតាយើងយកធូបនោះដាក់ដោតនឹងគុំផ្ទាលគុំឈើណាមកឬកន្លែងទីអសនៈយើងមកយើងយកទឹកនោះមកតលមកស្រោចវូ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 លើក្បាលមកណានៅសោអស់ទៅផឹកផងស្រោចផងនឹងមកខ្លាំងជាងទៅគ្រូដល់លើភ្នំណាទៀតណាមិនបាច់ទៅគ្រូណាចូលរិញគង់វិលគ្រូអីសៃផ្លោកណាទេណាវត្ថុស័ក្តិសិទ្ធិនឹងនឹងវត្ថុស័ក្តិសិទ្ធិនឹងកកហើយនឹងអាសនៈអរថ្ងៃនឹងបកែហើយទៅណាចាំបាច់ទៅទឹកមុនណាណាទៅណានឹងហើយទឹកមុនវាចាញ់វ៉ាទឹកមុនគេស្ដោះទឹកមកដាក់ផៃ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 នឹងមកយំផឹកឆ្លងមកចាស់ប៉ះគ្រូនឹងកើតល្បែងកើតអីទៀតអាយចង់ថាទេអូកើតគ្រូនឹងកើតថ្លើមទៀតចប់បណ្ដោយអានឹងវាចឹងណាអញ្ចឹងឯងហើយខ្ញុំប្រាប់បើសិនជាអ្នកចាស់ចាស់អូយនេះអំបាច់ពីណាទេអ្នកដែលមានស័កច្រើនដូចជាបងចាស់ថ្លៃដោយលោកគ្រូអ៊ំថាត់លបងពេជ្រអីនេះលបងអីប្រសងព្រះអង្គច្រើនអង្គធាដែលលោកស័កពេញខ្លួនរបស់ណា
នៅពេលណាលោកចម្រើនពេលដែលលោកជួបសិស្សគុណទាំងអស់លោកចម្រើនភាវនាធរអញ្ចឹងយើងស្រោចទឹកស្រងព្រះស្រងទៅលើព្រះអង្គដោយស្រងឲ្យមុនវិជាដែលចេញពីខ្លួនព្រះអង្គចេញពីអានេះចេញពីយ័ន្តនោះមកណាចេញពីយ័ន្តពីអីនោះមកយើងយកទឹកនោះមកយើងយកមកទឹកនោះមកស្រងលើខ្លួនយើងព្រឺមកបះអោមស្ញាក់មកណាខ្លាំងណាអាហ្នឹងឯងខ្ញុំប្រាប់ណាវិធីឲ្យក្រុមផ្ទះនោះអញ្ចឹងដែរក្រុមផ្ទះនោះពេលគេយកមកដាំទឹកជាមួយវត្ថុស័ក្តិសិនដែរក្រុមផ្ទះបើសិនជាត្រូវអំពើគេយកដោះគេដោះនឹងទឹកនឹងឬក៏ត្រាំទឹកនឹងឲ្យយកមកមុជដល់ឯងបើពេលត្រូវអំពើនេះគេយកលើកឡៃម្ដុំនឹងក៏បានដែរលើកឡៃនឹងយកដាក់ក្នុងត្រាំយកលើកឡៃលើកឡៃនឹងគេត្រូវប្រើជាមួយនឹងធូបយើងទៅថ្វាយអង្គមនៅព្រះហេឬអាសនៈណាអាសនៈខ្ញុំអាសនៈគេណាដែលស័ក្តិសិទ្ធដែលប្រកែដែលពោពេញដល់ការគោរពបូជាត្រឹមត្រូវមានជើងធូបច្រើនយើងទៅថ្វាយអង្គមយើងដកមហោអបមួយសៃមួយសៃគ្រប់108ហើយយាងព្រះអង្គទៅណាយើងរៀងហើយយើងបោះចូលក្នុងធុងហ្នឹងទៅណាយើងបុចធូប5សៃបោះចូលធុងហើយយើងយកលើកឡៃទៅដាក់ជាមួយម្ដុំមកឬក៏យកថ្មគីឬនាងគួនឲ្យតរបស់ណារាប់មើលរាប់លានឆ្នាំណាយកដាក់ចូលមួយរួចយើងយកទឹកមកចាក់ចូលហើយយើងកាន់ធូបមួយសៃចាក់ចូលចាក់ចូលចាក់ចូលចូលយើងត្រាំចោលហើយយកទៅស្រោចលើអ្នកដែលត្រូវខ្មោចចូលហ្នឹងឬក៏ត្រូវអំពើគេហ្នឹងសាបទៅស្នែទៅអីគេនោះសាបភ្លាមខ្ញុំប្រាប់ទៅយើងច្រើន13ដងខ្លាំងហត់បឹកថាសិលចាមសិលអីវាលួចដាក់ក្នុងចេះអីហ្នឹងអញ្ចឹងណាអីស្វរៈពុំមិនទេវៈយ៉ាងអីសានជានមោមៈមៈណាហើយខ្ញុំបញ្យល់ណាពាក្យថាអីស្វរៈនេះណាគឺជាការច្បាច់គ្នានេះពាក្យអីគេហៅថាអ្នកអមៈអុគឺសពគឺព្រះវិស្ណុព្រះព្រហ្មព្រះសិវៈណាបោកបញ្ចូលគ្នាហើយក៏ជាពាក្យនេះតំណាងឲ្យសាសនាទាំង3ដែរណាគឺតំណាងឲ្យទាំង3គឺពុទ្ធណាព្រហ្មញ្ញហើយនឹងជំនឿព្រលឹងដូនតាដែរណាហើយខ្ញុំហ្នឹងអេសវៈដែលថាភូមិមិនគឺជាទីឋានណាគឺជាទីឋាននៃសាស្ត្រីមុទ្រៈណាដែលជាទីក្រុងជាទីគោរពអ្នកមានជំនឿទៅលើពពួកទេវៈណានៅអេសានពីទិសអេសានណាអញ្ចឹងឯងយ៉ាងណាៀបសួរលោកគ្រូណាលោកគ្រូក្លឹបអំពលជួឆ្លាក់រូបអវ័យល្អឆ្លាក់ស្អីក៏បានណាឆ្លឹបអំពលក្លឹបអំពលប្រកែលោកគ្រូចេះតែឆ្ងល់រឿងពួកយើងចេះតែសួរខ្ញុំថាខ្ញុំមានកញ្ញូងឆ្លាក់អីល្អខ្ញុំមានអីឆ្លាក់គេល្អឆ្លាក់ស្អីក៏ល្អដែរឲ្យតែឆ្លាក់ត្រូវຂະຫນາດហើយខ្ញុំគ្រាន់តែប្រាប់ថាឈើនេះមួយភ្លុកនេះមួយចែនេះមួយឆ្អឹងនេះមួយនៅពេលណាដែលយើងឆ្លាក់សូមមេត្តាឲ្យដឹងគុលដឹងចុងផងបើសិនជាអ្នកឯងឆ្លាក់គុលចុះក្រោមចុងឡើងលើអ្នកឯងនឹងវេទនាហើយណាអញ្ចឹងហើយសូមមេត្តាលោកជាងរៀនឲ្យចេះដឹងចេះមើលចេះយល់ផងណាដូចបញ្ញាក្អែកវិញក៏ដោយណាឈើពិសេសក្លឹមឈើនឹងតែម្ដងហើយភ្លុកតែម្ដងពិសេសចែតម្រៃប្រកាន់ជាងគេបើឆ្លាក់ខុសហើយអភិសេកតាធាន13ដងផ្ទុះជាងហ្មងណាបើឆ្លាក់កំចុះណាខ្ញុំឆ្លងហើយបងខ្វាយបាត់ផ្ទុះហ្នឹងឆ្លាក់គាត់និពិសិដ្ឋទី7វ័នគាត់ទោះដល់ពេលគេកាន់មើលគេថាឆ្លាក់ខុសដល់ពេលអ៊ំខ្ញុំមើលថាហ្នឹងឆ្លាក់ចុងកកុលគាត់មើលសាច់គាត់មើលដងណាជាងឯងណាលោកគ្រូសុំឆ្លាក់និយាយទៅក្លឹមប៉លក៏ដោយស្អីក៏ដោយណាឲ្យតែសាច់ស្អាតញូងក៏ដោយណាក្លឹមមានក៏ដោយឈើខ្មៅក៏ដោយក្លឹមអាការក៏ដោយស្អីក៏ដោយវាកាន់តែរបស់សាច់ឈើខ្លះវាថ្លៃថ្លៃដោយសារវាភាពកម្រហើយនិងភាពរឹងមាំរបស់ឈើទេណាត្បូងក៏ដោយអីក៏ដោយមាសក៏ដោយប្រាក់ក៏ដោយចាក់រូបមកសំខាន់ត្រូវຂະຫນາດ
ណាព្រោះគេយកនៅលើលោកនេះគេធ្វើផ្ទះគេគូផ្ទះគេធ្វើក្បួនខ្នាតមនុស្សគេតែមានខ្នាតរបស់មនុស្សបើទៀបពេកហាគឺហួសពេកហាវិញទៅហត់ថត់ពេកហាថត់ស្គមពេកហាឆ្អឹងវាអត់ចេះគ្រប់យ៉ាងហើយបើសិនជាយើងរបស់ដែលយើងអាចគេហៅថាយើងអាចរោមកបានយើងកំងបានយើងធ្វើត្រូវខ្នាតទៅណាបើយើងនិយាយថាផ្ទះគេមិនមែនផ្ទះរត់ចែកឲ្យឬក៏ផ្ទះចាប់ជំនាន់អពុទេណាផ្ទះដែលសង់លើខ្លួនឯងធ្វើឲ្យត្រូវទៅរៀបចំឲ្យត្រូវទៅពេញចិត្តទៅមិនមែនផ្ទះជួលផងផ្ទះដែលយើងធ្វើខ្លួនឯងលុយខ្លួនឯងជិះធ្វើឲ្យត្រូវឲ្យពេញចិត្តយើងទៅណាឲ្យត្រូវពេញចិត្តទៅណារបស់នោះវាចឹងហើយព្រះអង្គក៏ចឹងដែរយើងឆ្លាក់ឲ្យត្រូវពេញចិត្តយើងគឺត្រូវតាមក្បួនខ្នាតឲ្យយើងចម្រុងចម្រើនណាប៉ុន្តែបើសិនជាយើងមានខ្លឹម7មួយដុំប៉ុណ្ណឹងយើងជាតាហានយើងឆ្លាក់ឧបអង្គចាញ់មាព្រះអង្គខ្វាមអីចឹងទៅព្រះបើថាយើងអ្នករោស៊ីឆ្លាក់ជារូបព្រះបញ្ចាយព្រះសិមលីព្រះអង្គបិណ្ឌបាតអីចឹងទៅព្រះអង្គប្រក់នេះអីចឹងទៅដើម្បីការពារក្រុមគ្រួសារឲ្យមានសុខបានចម្រើនណាអ្នកមានគ្រួសារមានញាតិច្រើនគួរតែពាក់ព្រះអង្គប្រក់នេះនឹងហើយណាគឺអញ្ចឹងឯងបើសិនជាគាត់ជាមន្ត្រីរាជការគាត់ឆ្លាក់រូបព្រះវិស្ណុអីចឹងទៅហ៎គាត់ជាអ្នករោស៊ីដីធ្លីគាត់បែបយ៉ាងអីក៏ឆ្លាក់រូបប្រមៃធរណីអីចឹងទៅណាអ្នកខ្លះទៅចូលចិត្តមុនអាគមគេថាចូលចិត្តស្នែអីច្រើនឆ្លាក់រូបរិញគង្គវារូបអីសីនឹងកាន់គ្រូគាត់ហ្នឹងណាវាអត់សំខាន់ណានាងពួនខ្លឹម7នឹងឆ្លាក់អីទៅវាខុសងាប់ទេណាវាអត់មានប្រកាច់ទេឆ្លាក់អីទៅវាម៉ូទ័រគេឆ្លាក់អីចេញទៅត្រូវបានសំខាន់គ្រប់4ខ្នាតនឹងឯងហើយនឹងគ្រប់ថាជីវិតរបស់យើងខ្លួនឯងថាយើងនឹងគឺជាណាឆ្លាក់បែបគួរឆ្លាក់ត្រូវបែបណាបែបណាសង់លវងពេជ្រសង់ដែរ7គឺមានចិត្តណាឧបេក្ខាគឺផ្លូវជាងកណ្ដាលនឹងព្រំវិហារធម៌ទាំង4ណាអញ្ចឹងត្រូវហើយបងឯងចាំបាច់ទៅមើលណាមើលថាគ្រូធំយើងទៅដឹងព្រះអង្គចាស់ថ្លៃអ្នកឯងយកឆ្អឹងមួយទាំងមូលទៅណាយកទៅប្រសិទ្ធីក៏លោកអត់ដែរចំអន់ណាលោកអត់ដែរប្រាប់ថាហែងពាក់ឆ្អឹងហ្នឹងហែងពាក់ស្អីហ្នឹងហែងទៅពាក់អីខុសហ្នឹងហែងយកឆ្អឹងហែងចាញ់បោកគេយកឆ្អឹងថាជាកូនខ្លាព្រះអត់ដែរថាទេណាអត់ដែរថាទេអាហ្នឹងចូលមកធ្វើអីតាំងគ្រូបកែចូលមកដើម្បីចង់សាកព្រះអង្គព្រះអង្គថាអាហ្នឹងគ្មានចេះស្អីទេបើអញភ្លុំតែមួយម៉ាច់បកាច់ងាប់មុខវត្តលើប៉ុន្តែព្រះអង្គអត់ដែរទេលោកអត់ដែររិះគន់ទេណាទេណាហើយកូនសិស្សខ្លះអញ្ចឹងទៅទៅរៀនកូនសិស្សសិស្សខ្លះដែលរៀនពីសំណាក់ព្រះអង្គមករៀនចេះតិចតួចទៅវិញតាំងធ្វើខ្លួនបកែអួតក្អេងក្អាងកាប់ចាក់ហាហើយនឹងអ្នកសំខ្លះនៅក្នុងវត្តចេះខ្លាំងប៉ុន្តែអត់អួតអត់ក្អេងណាក៏ព្រះអង្គអត់មានទៅប្រាប់ថាហ៎ឯងអីចេះហើយអត់តន់ចេះផងឯងទៅអួតថាឯងចេះដល់ចេះព្រះអង្គដែរថាទេព្រោះព្រះអង្គនៅកណ្ដាលព្រះអង្គដឹងព្រះអង្គពុកអង្គគឺអំពើអណាធ្វើនឹងព្រះអង្គយល់ណាព្រះអង្គយល់បងមិនមត់ឆៅដូចខ្ញុំណាយល់ទេខ្ញុំមត់បានទេឯងពាក់ឆ្អឹងឯងមិនសួរអញស្អីគេឆ្អឹងគឺគ្មានផេះទេអាឆ្អឹងហ្នឹងប៉ណ្ណឹងគឺប៉ណ្ណឹងឯងពាក់បញ្ញាកាយខ្លួនកណ្ដាលតែប៉ុនព្រះអង្គហាមដែរឬអើឯងអឹងស្អីស្ដីឲ្យអាកូននោះមួយថាអូឯងយកព្រីចូលខ្លួនគេថាអូព្រះអង្គវាខ្លាយប្រាប់ឯងប្រាប់ទុករបស់ច្រើនពេកយកព្រីកាន់អនុភីយកមកឲ្យខ្ញុំទុកវាអត់ហ៊ានទុកនឹងវត្តខ្លាចគេលួចឯងថាទុកនឹងវត្តគ្មានអ្នកណាហ៊ានយកទេនៅក្នុងវត្តរីរុំអ្នកយកដីគេសពថ្ងៃបងមិននិយាយផងក្នុងមនុស្សលួចចង់បានខ្លាំងណាស់ដីគេអាធមៈវិសនាមែនអាថេរបតបញ្ញាអ្នកយកដីគេសពថ្ងៃមកអញអត់យល់ព្រោះឯងសេះអសអត់ត្រូវអញ្ចឹងបើមានដីសមទៅឲ្យគេអ្នកសេះអសត្រូវយកចោះព្រោះឯងទុកយូរទៅគង់តែជាពតនីគេព្រោះហេតុអីអត់ចំណេះវិជ្ជាគេយកទៅយល់ទេខ្ញុំប្រាប់ទៅណាអ្នកទាំងអស់គ្នាអត់បានរៀនពីច្បាប់អត់រៀនពីច្បាប់ណាអារឿងដីនោះខ្ញុំនិយាយម្បាត់ណាខ្ញុំរឿងដីរឿងម្បាត់ណា
ខ្ញុំនិយាយម៉ាត់ថាសំបីតែផ្ទះខ្ញុំនេះណាបើសិនជាក្នុងខណៈដែលនគរមានអាសន្នគេរត់ស្នើសុំត្រូវការផ្ទះខ្ញុំនេះដើម្បីយកទៅធ្វើអីយកណាខ្ញុំមកប្រឆាំងណាព្រោះនៅក្នុងអត្តសញ្ញាណប័ណ្ណគេនិយាយតាក់ធាក់តាក់ញាណប័ណ្ណគឺជាទ្រព្យសម្បត្តិរបស់រដ្ឋណាប៉ាសពតក៏ទ្រព្យសម្បត្តិរបស់រដ្ឋនៅពេលណាឯងមានតោះមានពីរគេគយហើយគឺយ៉ាងប៉ុន្តែដូចថាតំបន់ហ្នឹងគេត្រូវការអភិវឌ្ឍខ្ញុំវាខុសត្រង់មួយយ៉ាងទេខុសត្រង់ថាខ្ញុំខឹងត្រង់មួយយ៉ាងអាអ្នកយកដីគេហើយវាអត់សងគេណាវាត្រូវការអភិវឌ្ឍហើយវាអត់សងគេនៅក្នុងតម្លៃនីតិផ្សារអាហ្នឹងវាខុសគេហៅថាគេងចំណេញមិនមែនរំលោភទេគេងចំណេញបើវាយកឲ្យលុយមកអាហ្នឹងរំលោភប្លន់នេះប្លន់អាហ្នឹងវាយ៉ាងដូចខ្ញុំមកថ្ងៃបើសិនជាក្នុងដូចថាប្រទេសជាតិយើងឆ្លោះជាមួយអាមេរិកកាំងអាមេរិកកាំងវាត្រូវវាធ្វើសង្គ្រាមវាត្រូវតម្លាក់កប់បែកនៅក្នុងម្ពិញអញ្ចឹងហើយរដ្ឋបានដាក់ច្បាប់អាញាសឹកមួយថាប្រទេសជាតិកំពុងតែមានអាសន្នត្រូវការផ្ទះខ្ញុំដើម្បីដាក់ភ្លើងយន្តវាយដបោចោលដើម្បីធ្វើដាក់កំភ្លើងយន្តបាញ់កំភ្លើងបាញ់យន្តហោះដាក់ទៅវាយចោលកាត់ដបោវាយតាចោលឈូសតាទៅហើអាសនៈខ្ញុំវត្តចោលតាហើទៅណាឲ្យតែក្នុងរដ្ឋប្រកាសណាយល់អាហ្នឹងវាត្រូវការពួកខ្ញុំជីវិតរបស់យើងគឺជាជីវិតរបស់រដ្ឋណាថាខ្ញុំនិយាយមែនណាក្នុងចិត្តរបស់ខ្ញុំខ្ញុំជ្រក់ក្រោមអោខ្ញុំគោរពខ្ញុំដឹងគុណគ្មានអាជាងជាតិខ្ញុំឯងគ្រួសាររបស់ខ្ញុំគឺជារដ្ឋទាំងអស់ដែរយល់ទេប៉ុន្តែរដ្ឋគេចេះដឹងគេមិនមែនមកចេះមកយោទេយល់ទេហើយនៅពេលណាដែលគេអភិវឌ្ឍមួយចំនួនភាគច្រើនមានបុគ្គលឆ្លៀតឱកាសហើយខ្ញុំប្រាប់ថាក្នុងសង្គមជាតិយើងនេះបើសិនជាចូលនយោបាយខុសគេអត់ឈឺឆ្អាលទេទី1ដោះស្រាយអត់តន់ចេញផងមានពួកអ្នកឆ្លៀតឱកាសពីសម័យមុនណាមានពួកអ្នកគណៈបកមួយចំនួនគាត់ទៅកាងពីមុខនោះណាទៅកាងពីមុខនោះអញ្ចឹងហើយរដ្ឋគេទុកឲ្យតែនឹងលេងឲ្យឆាប់ចិនណាប៉ុន្តែមកពីមន្ត្រីថ្នាក់ក្រោមខ្លះក៏ខុសដែរមន្ត្រីថ្នាក់ក្រោមខ្លះគាត់ទុនជ្រាយគាត់ធ្វើអីចាំថ្នាក់លើក៏អត់ហ៊ានអនុម័តក៏អត់មានភាពខ្លាចអស់តំណែងណាខ្លាចគេដកចោលក៏អីអូយធ្វើការខ្លាចគេដកចោលកុំធ្វើយល់ទេធ្វើការខ្លួនឯងត្រូវឲ្យខ្លាចធម្មតាទេសោកនំបានមុខណៃអ្នកខ្លះយើងឯងប៉ុន្តែខ្ញុំគណៈគិតថាយ៉ានៅពេលណាដែលរដ្ឋគាត់អនុម័តឲ្យដីនឹងសញ្ញេដីនឹងពុះចែកឲ្យទៅក្រុមហ៊ុនឬការអភិវឌ្ឍណាសូមមេត្តារដ្ឋបង្កើតគណៈកម្មការមួយគុំបង្កើតគណៈកម្មការទៅពិនិត្យថារដ្ឋដីនឹងអស់ប្រមាណបងប្អូនប្រមាណនិយាយជាមួយក្រុមបង្កើតគណៈកម្មការមួយទៀតទៅពិនិត្យមើលភាពប៉ះពាល់គឺបង្កើតភាពគណៈកម្មការដែលប៉ះពាល់នោះគឺគេថាតើប៉ះពាល់បែបណាឧទាហរណ៍ដីគាត់មហិតានៅក្នុងតំបន់អភិវឌ្ឍនេះ10000ហិកតានោះតើមួយហិកតាហ្នឹងគួរតែមានតម្លៃប្រមាណនៅក្នុងជាក់ដែរកុំដាក់ថោកថោកពេកគ្នាយកលុយទៅធ្វើស្អីណាគ្នាយកលុយទៅសង់ផ្ទះហោផ្ទះហោស្អីប៉ុន្តែខ្ញុំឃើញមានដំណោះស្រាយមួយចំនួនដូចជានៅ building ណាអេដាមជាសារ៉ាធ្វើ building ខាងកាណាឌីយ៉ាគេធ្វើខាងនៅបរិយាឡាគេធ្វើមួយចំនួនធំគឺមានដំណោះស្រាយល្អមានដំណោះស្រាយល្អហើយប៉ុន្តែអាខ្លះទៅយើងដោះស្រាយយើងទៅឃ្លាវាធ្លាប់រស់នៅទីក្រុងវាដូចមន់ថ្មីចលាពីនេះទៅនៅនោះវាមិនចោះជនភៀសខ្លួនទេនាំតកសាងបានស្កតទេក៏ឯងរកអាជីវកម្មបានគឺវាពិបាកអញ្ចឹងហើយគួរតែកើតគណៈកម្មការមួយគេហៅថាជួយដល់អ្នកដែលប៉ះពាល់នោះឲ្យបានភាពភ្លឺស្វាងឡើងផងណាកុំតែមកផ្លេតហើយអើផ្អើលទៅតែគេផ្សេងក្នុងថ្នាក់ដឹកនាំផ្សេងណាហើយកុំហើយយើងអ្នកអាអ្នកដុតថែមនឹងសុំមេត្តាអ៊ំចោតទៅថ្នាក់ដឹកនាំវិញណា
ព្រោះថ្នាក់ដឹកនាំមិនព្រះនរាយបៃភាកដឹងសពទេណាព្រះនរាយនៅខុសនៅយៈតាំងសិលរហូតដល់បានសម្រេចលើកទៅច្បាំងនាំទៅដឹងឲ្យចុះបកព្រះហេតុអីក៏មិនដឹងថាអតិជាអានឹងសម្រេចសិលបានវាទៅពំលាយយកផែនដីសំបីតព្រះហ្នឹងព្រះអតិធិបនៅខុសនៅមិនគ្រប់ចុងជ្រោយនាំទៅមនុស្សណាអានឹងជារឿងរបស់យើងគួរតែស្វែងយល់ផ្នែកមនុស្សអាក្រក់តែងតែត្រូវទេវតាបារាមុខត្រូវហ៎ទេវតាបារាមុខដូចហ្នឹងនឹងឯងណាហេម៉ារីលោកគ្រូដាក់ឈឺឈឺលោកសងចុកឈាមហើយអត់មានលោកសងទេសងតែប្រហែលអង្គទេសងផ្សេងផ្សេងគេឈឺចាប់ជាងខ្ញុំទៀតណាខ្ញុំឈឺចាប់ចំពោះប្រសងមួយចំនួនធំណាមួយចំនួនធំមានតាំងពីដូចជារៀមច្បងខ្ញុំជាដើមគ្រូខ្ញុំហ្នឹងសិតប៉ះប៉ល់ព្រះអង្គមានសម្ដេចសងមួយចំនួនក៏ប៉ះប៉ល់ព្រះអង្គដែរដែលសងនឹងដៀលនិយាយអញ្ចឹងណាស្អីសុជាសុជាតណារបស់មិញណាលេងគេដល់អញ្ចឹងពេលគេឈឺណាខ្ញុំទៅឈឺឈឺវាដល់ខ្ញុំព្រោះខ្ញុំជាអ្នកដែលរៀនសូត្រពីព្រះអង្គទាំងអស់ដែរណាជម្រាបសួរលោកគ្រូថ្ងៃនេះមើលទៅស្រស់ស្រាយណាស់យល់អញតលោតអញតែអញ្ចឹងណាខ្ញុំបាទអើស្អីបរោះស្រុកស្រែខ្ញុំបាទបានឃើញមានលោកលមៀតពូក្រហមនិងពូខៀវចាំខ្ញុំបាទយកទៅផ្ញើលោកគ្រូដើម្បីទុកបណ្ដោះល្អអើល្អបានលមៀតខ្មៅអាណាមានលមៀតខ្មៅទៀតអ្នកធំយកដីគេបងមិនធ្វើពូអស់នឹងផងបងចាឯងទៅធ្វើម៉េចអាវាមានទឹកប៉ះប៉ល់អីខុសណាឯងមិនឥឡូវឯងមិនមកជួលអញមកណាឯងមកជួលអញអញអត់ធ្វើគ្រូបងឯងមិនទៅជួលឯងប្រាប់គេទៅឯងកាន់រូបថតអុកញ៉ាណាមួយដែលយកដីគេទៅយកទៅឲ្យគ្រូមុនអាគុំនឹងធ្វើផងប៉ុន្តែសួរបើសិនជាគេធ្វើមានកំហុសធ្វើឲ្យចោលអុកញ៉ាទាំងអស់នឹងអ្នកធំឯងសរសេរមកអ្នកធំនឹងយកដីឯងចោលមកអ្នកធំមានច្រើនណាស់ណាតាឪពុកមីអញក៏មិនទូចដែរយល់ហើយបងអញអីធោអញអីក៏មិនទូចដែរណាមួយធំណាស់ឯងទៅចោតអញ្ចឹងឯងនិយាយប៉ាត់ណាប៉ណ្ណីដល់ឯងចោតឯងមួយណាអ្នកធំហើយយកដីកន្លែងណាអូឯងដឹងច្បាស់អត់ឯងទៅហៅអ្នកយកដីមកដល់ពេលគេចាប់ដល់ពេលអាចេះតែនិយាយប៉ាត់ណាប៉ណ្ណីដល់ពេលគេចាប់ទៅដល់ប៉ោះគេសួរគេច្អល់ខ្ញុំថាតាមគេខ្ញុំឃើញគេខ្ញុំថាតាមនោះសាវបំញោមកតាត់លិចអាចជ្រោយលើនឹងណាអញ្ចឹងមកគេក្រឡថ្ងៃគេខ្ជិលយកទោសខ្ញុំប្រាប់ទៅណានៅក្នុងសង្គមជាតិយើងនេះវាមហាសែនសេរីភាពមហាសេរីភាពដល់អ្នកខ្លះទៅជាអាណាធិបតីអងថាមកដូចអ្នកខ្លះចេះតែនិយាយបណ្ណាបណ្ណីរិះគន់អ្នកធំអ្នកទូចប្រមាថដល់ព្រះមហាក្សត្រប្រមាថដល់ថ្នាក់ដឹកនាំខ្ញុំប្រាប់ហ่าឯងនៅស្រុកថៃនៅអាមេរិកប្រាប់ហ่าតែកន្លះម៉ោងតនេះដេកស៊ីបាយក្ហមហ่าបាទប្រាប់ហ่าឯងទៅជាប់គុកហើយគ្មានលុយអាជាប់គុករឿងយ៉ាងណាគ្មានលុយណាទៅសូវឯងជួយឯងបានទេឯងប្រាប់ឯងទៅព្រោះហ่าអត់មានផតាងនិយាយណាគេឲ្យសិទ្ធសេរីភាពនៅក្នុងការនិយាយបានណាប៉ុន្តែអាន់ដឡណាគឺថិតនៅក្រុមច្បាប់ណាខ្ញុំប្រាប់ថាក្រុមច្បាប់ហើយច្បាប់នេះក៏វាថិតនៅក្នុងដែនកំណត់និស្សិតដែរណាទាំងអស់គ្នានេះមិនអាចខ្វះមួយណាចោលណាបានទេនោះតោច័ន្ទសិលាអ្នកច្បាប់ណាសួរគាត់អ្នកច្បាប់ណាហេងម៉ារ៉ាឌីលោកគ្រូជឿជាក់ព្រោះឪពុករបស់ខ្ញុំក៏ចេះអាគុំខ្លះដែរតែគាត់មិនដែរបញ្ចេញទេណាល្អហើយឃើញហ៎អ្នកចេះមកកោកាន់ទៅឲ្យអញមិនចេះដែរម៉ាក់អីដែលដូចពោម៉ាក់ងួតនេះគាត់ចេះគាត់អួតហ្មងណាគាត់អួតហ្មងអាចបងអញតាំងដឹងអញមិនដឹងគាត់ប្រាំគាត់សូត្រឲ្យមើលសូត្រមើលដឹងជម្រាបសួរលោកគ្រូប៉ាខ្ញុំប៉ាកែណាម៉ាក់ខ្ញុំអីហ្នឹងណារឿងខ្ទួយតិចខ្ទួយអីក្អែបខំអីនេះ
អូយគាត់ធ្លាប់សោតកែណាស់ខ្ញុំប្រាប់ទៅខ្ញុំប្រាប់នៅក្នុងនៅក្មេងសុកស្រែវាអាសាសាក់អស់នឹងតិចណាជំរាបសួរលោកគ្រូខ្ញុំសូមអរគុណលោកគ្រូខ្លាំងណាស់ដែលតែងតែចំណាយពេលវេលាតខ្លួននឹងកម្លាំងកាយកម្លាំងចិត្តចែកជូនចំណេះដឹងជារឿយៗកូនកញ្ញូណាចាំកញ្ញូឯងកាធំណាមិនហើយខ្ញុំមិនហើយខ្ញុំលោកគ្រូខ្ញុំចង់យកព្រះអង្គទៅឲ្យលោកគ្រូបានអត់លោកគ្រូខ្ញុំចង់យកព្រះអង្គទៅលោកគ្រូបានអត់ទៅលោកគ្រូបានអត់ឲ្យយកមកឲ្យអញឬក៏យកមកធ្វើអីហ្នឹងមិនហៅខ្ញុំហ្នឹងអញអត់យល់យកឲ្យលោកគ្រូមានអីយកមកសំទុកថ្ងៃក្រោយធ្វើបន់ណាគេខ្វះខាតណារៀបអាសនៈខ្វះអីចឹងទៅបានព្រះអង្គធំទុកឲ្យកូនសិស្សណារៀបអាសនៈគ្នាខ្វះខាតពិសេសជាប្រសងអីចឹងទៅរៀបអាសនៈចង់រៀនមុនអង្គមមុនវិជ្ជាដើម្បីប្រសាទលោកអីប្រកេនផ្លាច់ចឹងឯងឈើច្រត់អស័យឲ្យមកឯណាកាប់ស្អាតឈើច្រត់អីមើលប្រសងណាលោករៀនមុនគុំត្រូវទៅដងទៅអីក្នុងព្រៃហីកេនមួយផ្លាច់ចឹងទៅកម្មអីប្រកេនព្រះអង្គផ្លោកចឹងទៅអើអពេលបតោងទូចទូចមើលដល់បងកូនក្មួយណាវាខ្វះខាតលុយកាក់អីឲ្យរបស់ស័ក្តិសិទ្ធអីវាអត់មានវាមិនហ៊ានទិញមិនហ៊ានអីអត់របស់ល្អប្រើបើគេឲ្យខ្ញុំកាប់ទៅបានចឹងមកហុចឲ្យមួយទៅបានបនណាបានបនពួកនេះឯងហើយខ្ញុំក៏បានបនទាំងអស់គ្នាទៅវាយ៉ាងសូមគោរពនិងជំរាបសួរលោកគ្រូណ៎ខ្នាយខ្ញុំប្រាប់ទៅណ៎គេឲ្យខ្នាយគេឲ្យកធុបជ្រូក2គេឲ្យថ្មសលៀងប្រមាណទៀតណ៎ណាតែមើលខ្ញុំប្រសិទ្ធីខ្ញុំដាក់ឲ្យហើយអ្នកដែលអត់ហ្នឹងមកយកទៅយកទៅឲ្យទៀតយល់ទេឲ្យទៀតណាអញ្ចឹងឯងជំរាបសូមគោរពជំរាបសួរលោកគ្រូអើជំរាបសួរលោកគ្រូខ្ញុំចង់ស្គាល់រូបយ៉ាងម៉េចដែរគេហៅថាអាឋានញីឈ្មោះអូអាឋានញីឈ្មោះច្រើនណាស់វាច្រើនណាស់ច្រើនណាស់ណាថៃស៊ីថាហៃស៊ីថាយីអានេះឈ្មោះមើលអែដងទេតាឥឡូវនេះលោកកំពុងឆ្លក់អង្វែងនឹងទឹកដីក្រៅប្រទេសវាអញ្ចឹងហើយអើអញ្ចឹងហើយលោកគ្រូខ្ញុំមានបញ្ញាក្អែក4ប្រភេទសុទ្ធតែមេឃធ្លាក់មកដល់ដីក្នុងនោះមានបញ្ញាក្អែងក្រងផងដែរហើយមានអត់ស្អីលៀងទឹកកុំឲ្យដល់ប្រឡាក់ដីបើធ្លាក់ដល់ដីកុំឲ្យប្រឡាក់ជូតស្អាតហើយអត់សឹកទីឡើងវិញមកជំរាបសួរលោកគ្រូគីរីគូអញលើគីគីលូមិនចាឈ្មោះឯងគីរីគូជំរាបសួរលោកគ្រូឃ្យូរធិរេចម្លានពូលោកអើស្អាតធុំជំរាបសួរលោកគ្រូម៉ាម៉ានីឡាវឯវិញមែនអាមួយណារើតើសុំសួរតើនាងពួនក្នុងបំពង់ឬសីពាក្យនឹងក៏សេខុសទេដោយទូរស័ព្ទរបស់ខ្ញុំអត់មានពាក្យនឹងប្រើខាងអ្វីសម្រាប់របៀបណាលោកគ្រូអូវាប្រើច្រើនណាស់និយាយទៅគេទុកឲ្យយើងត្រជាក់ត្រជុំនឹងវាមានខ្នងមានអីការពារពពួកនេះក៏យើងមានចិត្តចង់ប្រើអីក៏បានដែរព្រោះវាស្ដាប់បញ្ជាដូចយើងមានមនុស្សនឹងមានអង្គរៈអញ្ចឹងហើយយើងចង់ឲ្យវាពុះអស់ក៏បានចង់ឲ្យទៅវាយគេក៏បានចង់ឲ្យយាមទៀះក៏បានអញ្ចឹងឯងណាគឺជាគេហៅថាគឺជាបរវាបរវាលោកគ្រូតើលោកគ្រូខ្ញុំមានល្មៀតខ្មៅសុំខ្ញុំចែកជូនលោកគ្រូមួយផើងអើយកមកមកផើងពីរផើងណាមកយកមកដាក់ផើងមកផងខ្ញុំមានពលីខ្មៅប្រើខាងអីលោកគ្រូ
ម្លីខ្មៅមានស្អីគេទុកធ្វើថ្នាំហ្នឹងណាពិសេសនេះអាឈឺសន្លាក់ឈឺអីនេះចាស់ចាស់នេះលោកគ្រូហើយស្នែខ្លាំងលោកគ្រូខ្ញុំសុំសួរបន្តិចនៅព្រឹកខ្ញុំព្រឹកទៅធ្វើការដល់ល្ងាចចូលដេកដឹងតែតោះសម្ដីគ្នាហ្មងហើយចាយតោះជាមួយណាលោកគ្រូខ្ញុំសុំសួរបន្តិចខ្ញុំព្រឹកទៅធ្វើការដល់ល្ងាចចូលដេកដឹងតែប៉ះសម្ដីគ្នាហ្មងអូស្រឡាញ់គ្នាហើយឆុងឆ្នាំគ្នាទេធម្មតាទេអើយតែប្រពន្ធតែអញ្ចឹងឯងជឿឲ្យបែកគ្នាតែមកយុបមើលខលឡើងក្រើងក្រើងឡើងលោកសុំសួរលោកសុំសួរលោកបន្តិចខ្ញុំមានរបស់ខ្លះចង់សុំលោកគ្រូជួយប្រសិទ្ធីបានអត់របស់ស្អីញ៉ៃអេសិទ្ធីនឹងតរថាចិត្តល្អនឹកឃើញយូរយូរប្រសិទ្ធីម្ដងណាវត្ថុបុរាណរបស់ពុទ្ធញ៉ៃគុំសូវទទួលទេហត់ណាសក្តាសាលពេជ្រសុំគោរពលោកគ្រូអរថ្ងៃរងឡែងទុកគ្មានទេណាអត់រស់សីព្រីវែងណាលោកគ្រូខ្លំ7ជូខ្ញុំឆ្លាក់បាលីនិមិត្តពតៈបានទេបានសម្ិតសម្ញឲ្យស្អាតហើយឆ្លាក់ឆ្លាក់និមិត្តពតៈនឹងត្រង់គ្រឿងផងណាត្រង់គ្រឿងផងដាក់ឆ្លាក់ត្រង់គ្រឿងផងហើយយើងប្រសិទ្ធីទៅយើងប្រសិទ្ធីគេថាដាស់វិញ្ញាណរបស់លោកគ្រូមិនស្អីនោះណាសុខសប្បាយជាទេលោកគ្រូលិញតារារត់ម៉ាយណាសប្បាយណាស់ច្បិលត់សងនោះហើយមិញបាទមានលមៀតខ្មៅដែរលោកគ្រូចាំផ្ញើជូនលោកគ្រូទាំងអស់ផ្ញើមកផ្ញើមកចាំឲ្យអត្រាពេជ្រលោកគ្រូមាននឹកខ្ញុំទេអាទីនេះគេផ្ញើមកឯងដាំជួយដាំបទៀលអញជិតដល់ខែលោកគ្រូអស់តែអាមេរិកនៅស្អែកខ្ញុំទៅអូតែអាមេរិកអំអស់ទេណាដល់កូនសិស្សនៅអាមេរិកនោះគេសួរមកទៀតអស់នៅអាអ្នកអីក្លីងឈូកស៊ូអ្នកនេះ brand គេនេះ brand គេនេះ brand brand គេនេះនេះស្អីណានេះធម្មជាតិពុតឆ្ងាញ់ឆ្ងាញ់នេះកណាប់7រសជាតិដើមគេណាណាអាកូននោះនៅវត្តភ្នំពយោមឲ្យយកតាក់តងមកសួរលោកគ្រូអស់នៅអស់ណាជិបយកប៉ុន្មានថ្ងៃអញមានទៅស៊ីណាប់លឿនណាដល់ស៊ីតិចងាញ់ហើយលោកគ្រូខ្ញុំជាគ្រូបង្រៀនពាក្យព្រះអង្គចាញ់មេខាងពីញើកឲ្យអង្គរងល្អអត់បើឲ្យមិនដល់ឆ្លាក់ទេឲ្យឆ្លាក់ព្រះអង្គប្រកសត្វប្រកនេះឬខ្ញុំប្រាប់ថាអ្នកដែលធ្វើគ្រូបង្រៀនពាក្យព្រះអង្គចាញ់មេក៏ដែរគួរតែមានរូបអេសីព្រះអង្គហើយនឹងព្រះកញ្ចាយព្រះអង្គព្រោះព្រះអង្គព្រះកញ្ចាយព្រះអង្គគឺជាព្រះជាគ្រូណាហើយអេសីគឺជាគ្រូតំណាងឲ្យគ្រូទូទៅព្រះជាគ្រូខាងណាព្រះកម្ចៅព្រះអង្គជារាជគ្រូហើយអញ្ចឹងបានខ្ញុំឆ្ងល់ប្រសងមួយចំនួនណាដែលនិយាយរឿងនឹងទៀតយើងសងមួយចំនួនដែលចោទថាប្រសងមិនគួរណារៀនមន្តអាគមចេះសិលចេះគៀនថាប្រពុតនឹងក៏ចេះសិលដែរប្រពុតនឹងក៏ចាញ់មាដែរចេះសិលដែរចេះហោះចេះហើយចេះដើរចេះជ្រែកមេឃដែរណាហើយខ្ញុំប្រាប់ថាព្រះអង្គខ្វាមនោះណាអាកិវៈបតៈនោះដែលយើងអានថាអភិវៈបតៈហ្នឹងណាបងគាត់ព្រះអង្គខ្វាមរត់ទៅចេះបារមីប្រោសលនេះប្រោសលការពារប្រពុតឲ្យនឹងព្រះអរហន្តផ្សេងទៀតបើសិនជាព្រះអង្គមិនចេះមន្តអាគមចេះសិលទេណាសម្លែងអភិនិហាទេណាដំណោះហ្នឹងព្រះអរហន្តហ្នឹងត្រូវមានធ្វើខ្ជុះធ្វើអីហ្នឹងងប់អូស្មាតោសគុតអស់ហើយបានចូលពៀននេះ
ហើយនៅពេលដែលមានមាមួយដែលជាស្ដេចនាគនោះណាបានប្រែកលាខ្លាចជានាគដ៏ធំដូចភ្នំណាភ្នំរុំភ្នំព្រះសម័យទៀតណាហើយមហោធ្វើព្រោះផ្សល់ព្រោះភ្លើងដាក់ព្រះពុទ្ធជាម្ចាស់ព្រះសមណគោដមនឹងព្រះអរហន្តភីឡើងញោអលីងហើយណាមានថាញោខ្លោទេព្រះអរហន្តណាញោដៃញោជើងអស់ហើយណាញោក្បាលពោះអស់ហើយស្រាប់តែព្រះពុទ្ធបានប្រាប់ទៅព្រះនេះព្រះពុទ្ធមុខលៀនណាព្រះអង្គមុខលៀនណាព្រះអង្គមុខលៀនគ្រាន់តែឮអញ្ចឹងខ្វាយមកគុំមកបខាយគុំប្រពន្ធព្រះសង្ឃរះដឹងព្រះអង្គមុខលៀនចេះមន្តអាគមណាព្រះអង្គចេះណាចេះខ្លាំងណាណាចេះខ្លាំងណាដល់ពេលអញ្ចឹងព្រះអង្គប្រែក្លាព្រះអង្គមុខលៀននោះប្រែក្លាខ្លាយជានាគណានាគប្រែក្លាខ្លាយជានាគដ៏ធំទៅព្រោះខំជាមួយនឹងនាគមួយនោះរហូតដល់នាគនឹងចាញ់ណាអញ្ចឹងមកនេះថាព្រះសង្ឃអព្រះអរហន្តខ្លាំងខ្លាំងណាស់ណាសល់ខ្លាំងខ្លាំងណាស់ខ្ញុំប្រាប់ទៅមែនសល់តែមុនវិជាចាកថាមុនអាគមស្រោចទឹកទេណាបើព្រះអរហន្តជំនាន់នោះជ្រែកមេឃជ្រែកដីណាអត់បានទេប្រែកលាបុកភោងភោងលើនឹងបណ្ដែលព្រះអង្គអត់ទំពៀនណាព្រះអង្គមានការធម្មនីរបស់ព្រះអង្គដូចចេះដឹងអញ្ចឹងហើយកុំឌៀលអ្នកសង្ឃចេះមុនអាគមណាណាសង្ឃប្រមាណអង្គទាំងឡាយនោះណាល្មមដឹងខ្លួនហើយណាងាប់ទៅអូស្មាតោសគុតទៅអត់មានអាណោចធុះទេខ្លាច់បាបព្រោះព្រះអង្គប្រាប់ហើយណាអត់មានអុចធុះអីជំរាបសួរលោកគ្រូអឺនេះពីទូឈុំណាលោកគ្រូសូមបញ្ជាក់ឈើឆ្លាក់ព្រះគល់ឡើងលើឬចុងឡើងលើចុងឡើងលើហើយមើលប្រពុតមើលអង្គុយប្រពុតលោកសមាធិក្រុមដើមពោហ្មងអញ្ចឹងហើយគល់នៅណាគល់នឹងកគូដែរប្រកេះនឹងប្រកេះស្របទៅនឹងដើមឈើចុងហើយឆ្លាក់អញ្ចឹងទៅណាអត់មើលខុសទេជំរាបសួរលោកគ្រូសុខីអឺស្អីទៀតថាថាច់ស៊ីប៉ាជំរាបសួរស្ដីរាត្រីសួស្ដីលោកគ្រូអើតាដេកចុះសូមគោរពជំរាបសួរលោកគ្រូម៉ាលីណាជំរាបសួរលោកគ្រូដោយក្តីនឹករលឹកពីចម្ងាយណាពីចម្ងាយអឺស្អីទៀតជំរាបសួរលោកគ្រូសុខសប្បាយទេថ្ងៃនេះលោកគ្រូបងអាប់ខ្ញុំរហូតអើហើយអញ្ចឹងអញភ្លេចរំអាយឆ្កែលោកគ្រូស៊ីសំណោកណាស់បើមានរបស់ផ្ញើមិនខ្ចីខំទេបើអត់មានច្បាស់ជីខំជើងហើយហើយវាដឹងវាឆ្លាតអញ្ចឹងហ៎មិនចេះមានអាជីពវាហ្នឹងមកតែអត់មាននំមានអីឲ្យឆ្កែស៊ីកែខំជើងអាយ៉ាស់ខ្ញុំបន្ទោសគ្រូលោកគ្រូព្រះអង្គដែលខ្ញុំបាននិមន្តពីព្រះអូពីលោកគ្រូអំពេចស្រោបពេចពាក់បានទេបានមានស្អីស្រោបទៅសម្ហោឲ្យតែបោះធម្មជាតិយើងស្រោបឲ្យស្អាតទៅណាបោះល្អពិសិដ្ឋដែរទៀតណាអានោះខ្ញាល់ស្អីមកអញទៀតហ្នឹងអញ្ចឹងណាតែអានេះទៀតឲ្យខ្វេះស្រោបចេញអាមកតាមមកអញ្ចឹងមានថ្ងៃនេះខ្ញុំគាត់ថារំលឹកដល់បងប្អូនកូនខ្មែរទាំងអស់ថ្ងៃនេះជាថ្ងៃសិលណា
យើងគិនទៅចែកអីឯងព្រោះថ្ងៃសើខ្ញុំបានជូននៅប្រគាថាមួយណាគឺប្រគាថាដល់មហាពេញនិយមណាណាស្នែដល់ស័ក្តិសិទ្ធណាគឺជាស្នែរបស់ព្រះពុទ្ធណាគឺជាស្នែរបស់ព្រះពុទ្ធដែលលោកដែលជាស្នែរបស់ព្រះសត្ថាមមអាមួយនោះវាថានោះអញប្រាប់នឹងពួនពោះហើយអញជឿអញមួយម៉ៅមែនអាក្តៅក៏ហើយអឺឌីលចុះឌីលឡើងឥឡូវសង់ឌីលសង់ហើយមិនទៀតអស់ហើយស្រុកខ្មែរអ្នកនយោបាយប្រឆាំងគ្នាវាមិនស្អីទេអាអ្នកអីណាប្រសង់ឌីលប្រសង់ទៅទៀតចប់ហ្មងណាណាអ្នកគេថាដែលខ្ញុំនិយាយនោះគឺគេថាអ្នកណាអ្នកអមសទ្ធាយៈយៈណាគឺគេថាស្នែរបស់ព្រះពុទ្ធណាគឺគេហៅថាស្នែព្រះស្នែព្រះនេះឯងហ្នឹងបាទអរគុណលោកគ្រូអើកូនពូជរបស់ប៉ាបន្តោងលោកគ្រូស្អាតហើយចុះអញស្អាតបាញ់ពាក់អ៊ូតគេហ្នឹងឯងឃើញហើយជំរាបសួរលោកពុកខ្សែកស្អាតយេអញយកទៅបោះទៀតឥឡូវហ្នឹងអញដឹងហើយជំរាបសួរលោកគ្រូវោចាក់ធ្លុះដើមធ្នង់វាអរេតប្រើកោតអត់អាហ្នឹងវោចាក់ធ្លុះហ្នឹងគេយកមកទុកដើម្បីអបកិច្ចថាឲ្យយើងវាធ្លុះធ្លាយបញ្ហាហ្នឹងតាអញឆ្លាញ់អាមួយព្រះអង្គឆ្លាញ់ណាប៉ុន្តែវាអួតធំណាឃើញអញឆ្លាមានលុយទិញទេឥឡូវអឺលោកគ្រូតើគ្រូសំណុំសង្វាយើងអាចដាក់ក្រៅបន្ទប់ហើយនៅមុខបន្ទប់ទឹកបានទេអត់ទេដាក់នៅបន្ទប់ទឹកមិនអាអត់ទេគ្រូសង្វាឲ្យអាចដាក់ចូលបន្ទប់ទឹកបានទេណាអានេះមិនបានទេណាថ្ងៃនេះអត់ស្ូវមានអ្នកសួរអញ្ចឹងហើយទៅឆ្លើយចំនួនអ្នកឆាតមកវិញណាក្លំធ្នងអាចឆ្លាក់ព្រះបានទេបានវាគ្មានទាស់ស្អីទេណាឲ្យតែសាច់ឈើល្អកុំឲ្យតែបែកកុំឲ្យតែបាក់កុំឲ្យតែតណាឆ្លាក់មកឲ្យត្រូវខ្នាតយកទៅអភិស័យទៅព្រះហើយគេយកកម្មចដើផងណាគេយកអឺគេយកសសរពហិរផងគេយកស្អីផងទៅឆ្លាក់បាទាំងអស់យល់ទេណាណាអកកដាពេជ្រនឹងទៅដល់ណាហើយកូនអញអានេះកកដាទេពស័ក្តិសិទ្ធិនោះទេពសិទ្ធិស័ក្តិនោះដល់ថៃសុខសប្បាយធ្វើការបានមកថ្វាយអង្គុំបានម្ដងពញ្ញពុននោះកាត់មកអបខែអបឆ្នាំមកនាំទៅបានមកជួបអ
្រះគុណគ្រប់អង្គត្រូវគិតដល់គិរីមន្តនៈសោតឬមុនបរិទ្ធនៅក្រុងវេសាលីអត់អបពួកអពលបែកបែកផ្សែងនេះចេញទៅផ្សេងទៅទៀតណាឥឡូវមានសេចក្តីសុខតាំងពីពេលដែលខ្ញុំចាប់ផ្ដើម live facebook មកអាពួកអ្នកគេហៅថាតែតែស្កស្កពួកអាអ្នកតាំងខ្លួនបារមីអាអ្នកតាំងខ្លួនអីណាស្អីស្អីពួកអាគ្រូបៃសីគ្រូបោកគ្រូបិណ្ឌគ្រូផ្លោតគ្រូនាងពួនវាไล่រាប់វាไล่រាប់អានខ្ញុំទៅខ្ញុំវាស្រួលចិត្តណាខ្ញុំវាពីសុបាយចិត្តណាវាអាគ្រូខ្លះទៅអួតអាងចង់ធ្វើថ្នាក់ដឹកនាំស័កយ័នមុនអាគុំផ្សេងផ្សេងចង់ស្អីនឹងទៅវាឡើងពលទុកឯងនៅវិញ្ញាណដាច់ទៅណានៅពេលវិញ្ញាណដាច់ទៅវាទៅជាភូមិទៅហៅថាក្នុងពិភពមួយដែលធ្វើឲ្យខ្ញុំសុបាយរីករាយណាសុបាយណាស់ណាហើយអាពួកនោះអាខ្លះទៅវាប្លុកខ្ញុំទៅណាខ្ញុំខឹងគាត់លុបទៅប្លុកវាចោលបងខ្ញុំមិនសូវប្លុកវាចោលអាខ្លះចឹងទៅវាសុបាយចិត្តណាវារស់នៅក្នុងពិភពមួយដ៏ស្រស់ស្អាតពិភពមួយពោពេញទៅដោយការពុតពិភពមួយដែលពោពេញទៅដោយណាការជឿជាក់ទៅលើរក្សានៅអ្វីដែលដូនតាបន្តទុកគួរឲ្យយើងសុបាយចិត្តទាំងអស់គ្នាសុបាយចិត្តសុបាយរីករាយហ្មងណាហើយជួបទៅយើងផឹកតែទៅណាអ្នកខ្លះនៅអាមេរិកទៅផឹកតែតាមទូរស័ព្ទអ្នកខ្លះនៅអាល្លឺម៉ង់ទៅកាណាដាទៅនៅណានៅស្រុកនៅកម្ពុជាក្រមណាទៅរាប់អានគ្នាណាមិនជួបគ្នាចូលកែវមួយផឹកតែទៅហើយទៅកើតទុកស្អីអាពួកដែលវាមកឆ្លោះជាមួយយើងវាបកើតបកបកើតពួកមកចាញ់យើងមកស្អីនឹងខ្ញុំប្រាប់ខ្ញុំតែងតែអប់រំមនុស្សខ្ញុំប្រាប់ថាបណ្ឌិតរាប់អានគ្នាជាមួយបណ្ឌិតអាចនៅជាមួយគ្នារចាស់ចៅរាប់អានគ្នាមួយចៅវាគង់តែបែកបាក់គ្នាទេខ្ញុំនិយាយម៉ាត់មនុស្សអាក្រក់នៅជាមួយមនុស្សអាក្រក់វាគង់តែប្រែកប្រេះថាបើណែមនុស្សល្អនៅជាមួយមនុស្សល្អគង់វងតកូនតចៅដូចខ្ញុំប្រាប់ថានៅពេលដែលពួកចៅឬពួកអ្នកលេងមួយចំនួនវាសហការគ្នាទៅប្លន់ពនីគេណាវាសាមគ្គីគ្នាណាព្រោះតែចំណៃព្រោះតែពេលទៅវាទៅប្លន់ធនាគារវាសាមគ្គីគ្នាវាជួយគ្នាណាពេលទៅវាប្លន់ធនាគារបានហើយខ្ញុំសួរថាវាប្លន់បានធនាគារហើយណាទោះចោលជាស្រីចោលស្រីចោលប្រុសនៅមួយគ្នាក៏វាមិនអាចដេកស៊ីអានឹងបានដែរវាឆ្លោះគ្នាវាសម្លាប់គ្នាពេលស៊ីពេលហើយណាហើយខ្ញុំឃើញជាក់ស្ដែងហើយនៅពេលដែលគេផ្ចាញ់ខ្ញុំអញ្ចឹងមានអាមួយណាតើអីនេះតូចស្អីគេអានឈ្មោះអីគេព្រិចហើយផ្លោកគេអានគេហៅអាមួយឆောင်းណាវាទៅប្រមូលបាក់ពួកវាទៅចាក់អាមួយនៅអាមេរិកអាស្អីស្អីទេក្រុមស្អីទេស្អីអីណាខ្លាឆ្កែរាជសីតោនេះមកចេះហ្នឹងគ្នាគេមកបាក់មកពួកណាអាពួកលួចប្រះតាមវត្តលួចតាមខ្មោលតាហ្នឹងខ្ញុំដឹងថាមានអ្នករងគ្រោះមានអ្នកក្នុងហ្នឹងមានអ្នករងគ្រោះច្រើនឆាតមកខ្ញុំហឹកមុនហើយខ្ញុំមកខ្ជិលបន្តណាពួកនឹងគេរោមក្បាលគ្នាគេបង្កើតក្រុមឆាតគេយោរបិចកាត់តខ្សប់បែបយ៉ាងរំលឹកចេះចេះចេះចោលរួចគេពេផ្ដុំគ្នារាប់រយនាក់ហ្នឹងដើម្បីបញ្ចាញ់ខ្ញុំម្នាក់ទីបំផុតខ្ញុំដាក់ទៅវិញពុកស្ងាត់ឈឹងខ្ញុំក៏រត់ថយមកទៅហ៊ានក្រាក់ខ្ញុំចាំមើលណាម៉ាសបក់ខ្ញុំបដ ாய் ឲ្យពួកវានៅជុំគ្នាឲ្យបានមួយអាទិត្យពួកអាសັດនោះនៅជុំគ្នាអត់បាន3ថ្ងៃទេលោះគ្នាខ្ញុំប្រាប់ទៅព្រោះហេតុអីហ៎ខ្ញុំប្រាប់ទៅពួកអាសັດគេហៅថាចោពួកមនុស្សអាក្រក់វានៅជាមួយគ្នាអត់
អត់បានទេណាណាអត់នៅអត់បានយូរទេណាវាលេយទៅចឹងឯងហើយខ្ញុំកូនសិស្សខ្ញុំអ្នកអបអានគ្នាអត់ណានៅក្នុង Facebook មកជួបគ្នាមកអីមកកកោកនៅក្នុងនេះហាប់ឆ្នាំហើយហាប់ឆ្នាំហើយមិនតន់ដែលទៅបែកបាក់ណាអាណានិយាយចោលណាអត់ណាខ្ញុំស្ដីឲ្យមកគឺចេះទទួលចេះគ្រប់ណាខ្ញុំមកអានមកកកោកខ្ញុំមេជាមួយលបងពេជ្រអីអបអានហាប់ឆ្នាំណាឃើញមានឆ្លោះគ្នាទៅណាអពុវេរសិទ្ធគ្រូសិទ្ធអ្នកចេះសិទ្ធអួតអ្នកចេះកាន់បារមីអ្នកខ្លាំងអ្នកវត្ថុស័ក្តិសិទ្ធអ្នកអភិរិយអ្នកគ្រូអីណាមហាគ្រូពុកក្ដហើយណាអ្នកស័ក្តិសាចាអីសីណាណានៅមួយគ្នាអត់បាក់អត់លើសពី3ថ្ងៃអត់បានអាខ្លះបានមួយខែព្រោះគ្នាហើយចោតគ្នាចុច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 បែកគ្នាលីងវិញចឹងវិធីធ្វើសង្គ្រាមគេត្រូវដឹងថាសត្រូវរបស់យើងណាវារត់រោគ្នានោះវាជាណាវាថាបើសិនជាពួកចៅបះបោគេធ្វើគេគ្រប់គ្រងតបពេលដែលគេទៅបង្ក្រាបចៅនៅពេលណាគេដឹងថាគេវាយពួកចៅគេហៅថាពួកចៅព្រីគេវាយអាចៅព្រីនេះវាយចៅព្រីនេះវាយនេះពួកវាចាញ់វារត់អាចៅព្រីនោះវាចាញ់បាក់តបវារត់ទៅនៅមួយចៅព្រីមួយទៀតណាវារត់ចុះឡើងវាសាមគ្គីគ្នាយើងមិនបាច់ទៅវាយយើងរកវិធីទប់ការពារទៅបានហើយអូហេតុអីអាចោនៅមួយឆ្កោវាគង់តវាយគ្នាទេវាអត់មានអាណាធំជាងអាណាទេណាព្រោះពួកអានោះវាគេហៅថាវាអត់ចេះគ្រប់អាណាធំជាងអាណាអត់ចេះគ្រប់ណានេះមកតាំងខ្លួនឯងខ្លាំងទាំងអស់ណាតាំងខ្លួនឯងចេះទាំងអស់ណាតាំងខ្លួនឯងក្លាហានទាំងអស់មេទាំងអស់ទីទៀតវាសម្លាប់គ្នាចាំពេលវាសម្លាប់គ្នាហើយយើងហៅវិធីរំលាយវាម្ដងតិចដងតិចតិចតិចអាលេខសល់ហ្នឹងអញ្ចឹងគេប្រើល្បិចមិនមែនមាននៅក្នុងរឿងសាមកុកទេណាណាដូចខ្ញុំហឹកមុនខ្ញុំដឹងថាប្រសិនបើខ្ញុំចាប់ផ្ដើមបកស្រាយពីរឿងបញ្ញាក្អែករឿងអស័យរឿងនាងពួនឈើរឿងពួនអីហ្នឹងពីគុណប្រយោជន៍ពេកច្បាស់ជាមានជន់ឆ្លៀតឱកាសដែលខ្ញុំមិនអាចកំណត់មុខសញ្ញាថានោះគឺជាបុគ្គលល្អនោះជាបុគ្គលល្អឬអានេះអាក្រក់នោះក៏ទេអញ្ចឹងបើសិនជាអ្នកនោះមានចិត្តមនុស្សដែលមានចិត្តដោយចិត្តធម៌ណាមិនគិតផលប្រយោជន៍ខ្លួនជាធំមហិមាជាងអ្នកទេហើយមិនជាមនុស្សដែលមិនមែនជាកេងប្រវ័ញ្ចនៅទីទេអ្នកនោះនឹងមាននឹងរងចាំស្ដាប់ដោយហេតុផលណាប៉ុន្តែបើសិនជាបុគ្គលនោះឆាប់ប្រតិកម្មឆាប់ខឹងច្រឡោតដោយគ្មានធម៌នៅក្នុងខ្លួនទេអ្នកនោះហើយគឺជាជនឆ្លៀតឱកាសជនដែលបន្លំបោកប្រាស់ដោយខ្ញុំហើយខ្ញុំក៏ចាប់ផ្ដើមបកស្រាយបញ្ញាក្អែងនឹងពីគុណវិបត្តិគុណវិបត្តិបញ្ញាក្អែងមានព្រៃមានអ៊ុយអ៊ុយៗៗគុណវិបត្តិនេះពទាលងចេះចេះគុណវិបត្តិនាងពួនអស័យនាងពួនស្អីស្អីចេះគុណវិបត្តិនេះប្រាំងឆ្លាក់ខុសចេះចេះចេះគុណវិបត្តិអ្នករៀបបាយសេកខុសចេះចេះចេះគុណវិបត្តិសាក់យន់ខុសចេះចេះចេះស្រាប់តែប៉ះពាល់អ្នកដែលគ្មានគុណធម៌នៅក្នុងខ្លួនគ្មានគេហៅថាគ្មានជំនាញបោះឡោះគេប៉ះពាល់គឺឆ្នាំងបាយគេយល់ទេចាញ់មកវាយបហាគេខ្ញុំម្នាក់ខ្លះគ្រូបញ្ញើក្អែកអ្នកខ្លះទីអ្នកកាប់អូស៊ីញោចខ្ញុំមើលអាណាខ្លះប្រតិកម្មអានោះហើយណាដែលมันអាចអបអានបានมันអាចចៃរំលែកចំណេះវិជ្ជាដែលខ្ញុំត្រូវនិយាយអំពីគុណប្រយោជន៍បើសិនជាពួកនោះចេះអត់ធ្មត់រងចាំដល់ពេលនេះណាពួកអស់នោះវានឹងលួចរៀងយល់ដឹងនៅចំណេះវិជ្ជាដែលខ្ញុំបានចៃរំលែករាល់ថ្ងៃនេះបានណាប៉ុន្តែវាល្ងងនោះឡើយវាល្ងងនេះគឺជាវិធី scan ផងខ្ញុំខ្ញុំ scan ដើម្បីឲ្យខ្ញុំដឹងថាអាមួយនេះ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 មួយណាជាមនុស្សខូចមនុស្សណាគួររកអាមនុស្សណាដែលគ្មានគុណធម៌គ្មានសច្ចធម៌ណាដែលគ្មានធម៌គ្មានសិលក្នុងខ្លួន
មិនគួររៀបជាញាតិទេណាប្រាប់ទៅចេញមកក្រៅកាហាយមកហ្មងអូចេញមកលេងអត់អល់លេងដល់ឥឡូវខ្ញុំនិយាយអញ្ចឹងទៅណាខ្ញុំបង្រៀនសិស្សទៀតខ្ញុំបង្រៀននារីឲ្យចេះធ្វើញើក្អែកហើយចេះធ្វើកម្មមានຂະຫນາດមានក្បួនចេះឆ្លាក់បែបណាអភិស័យបែបណាប្រសិទ្ធីបែបណាកាប់បែបណាយកមកទុកបែបណាមើលរបស់នោះឲ្យម៉េចមានគុណប្រយោជន៍យ៉ាងម៉េចយ៉ាងម៉េចតាំងពីថ្មតាំងពីនាងពួនតាំងពីគុជតាំងពីត្បូងតាំងពីលោហៈណាណាតាំងពីការទស្សន៍ទាយក្បួនខ្នាតទាយចោលចតារិស័យខ្ញុំពង្រៀនអស់សិស្សមកប្រហែលថ្ងៃម្នាក់ពង្រៀនតិចម្នាក់តិចតាមបរិស័យណានិស័យគឺអញ្ចឹងណាអាហ្នឹងហើយវិធីមើលមនុស្សគេមានវិធីគេហៅថាដុតចាក់មើលណាលោកគ្រូតើបញ្ញាក្អែករាំងសាបដាក់ជាមួយវត្ថុស័ក្តិសិទ្ធិផ្សេងផ្សេងបានណាអើយគេដាក់ជាបានណាបើនឹងវាអនរាយហ្នឹងអាញាក្អែករាំងសាបហ្នឹងគេប្រើក្នុងពេលមានសង្គ្រាមណាឆ្លាក់រូបព្រះអង្គខ្វាមប៉ុន្តែកុំប្រើល្អជាងរបស់អស់នេះគេប្រើគេមានកលាប់គេគេឆ្លាក់គេស្អីគេកាត់ទុកហើយគេយកគ្របទុកគ្របទុកឲ្យជិតណាបើមិនចឹងទេយើងយកអាបញ្ញាខែរាំងសាមមកចងមកបាច់មកយើងយកអំបោះខ្មៅ7សៃរុំចងគាត់ស្មាយកទុកណានៅពេលណាដែលយើងចង់ខ្ចាញ់ណាយើងធ្វើកថាដាក់យកទៅខ្ចាញ់គេបានយកទៅប្រសាទគេបានឬក៏នៅនឹងត្រូវមុនអាគុំប្រើព្រៃគេយកអានោះមកដោះយល់ទេយកមកដោះដើម្បីផ្សាបកំសាបគេបានយល់ទេអានោះមានវិធីប្រើលោកគ្រូបញ្ញើក្អែកដើមបាយម៉ាត់ប្រើខាងអីវិញដើមបាយម៉ាត់ហ្នឹងអាខ្មោចលងណាដើមបាយម៉ាត់ហ្នឹងការពារខ្មោចដើមបាយម៉ាត់ហ្នឹងអញ្ចឹងហើយសត្វតាការពារហើយអានោះការពារខ្លាំងហើយដើមបាយម៉ាត់ហ្នឹងណាគឺខ្មោចចេកឈឿនតែនិយាយយើងបាយម៉ាត់នឹងឯងណាបាទដើមបាយម៉ាត់នោះវានៅមានទៀតអីហ่ะឥឡូវវាមិនដែលឃើញមានអាណាដាំចង់ស្ដាប់រឿងស្បែកស្វាដែលលោកគ្រូស្បែកស្វាស្អីទៅសួរចៅកាំងនោះគេនិយាយរឿងអ៊ូខុងចប់គូនឹងភ្នំណាទៅខ្មែរនោះលោកគ្រូមានគេប្រាប់ខ្ញុំថាវោសេនាពូកែតើមានម៉ែនអត់លោកគ្រូអះមកវាមានបើគេថាពូកែប្រហែលជាមានម៉ែនហើយបើលោកគ្រូអត់ស្គាល់ដែរណាលោកគ្រូពេលឆ្លាក់ឆ្វាយក្របអវ័យខ្លះលោកគ្រូខ្ញុំឆ្លាក់ហើយភ្លេចថ្វាយលោកគ្រូយ៉ាងណាស្អីគេអត់យល់ទេលោកគ្រូពេលឆ្លាក់ថ្វាយក្របអរវ័យខ្លះលោកគ្រូខ្ញុំឆ្លាក់ហើយភ្លេចថ្វាយលោកគ្រូយ៉ាងណាអត់យល់ទេណាអត់នេះអេតអេតសៃឡោរស់ព្រីវិញលោកគ្រូអានអត់ចេញទេបល័យឬក៏ភាសាកូនក្មេងណាអត់ចេញតែលោកគ្រូនៅម្ដុំណាខ្ញុំចង់ទៅលេងអាយ៉ាមើលតែលោកគ្រូហ្នឹងស្អីគេផ្សារលក់ត្រីហីមកលេងហ្នឹងតែចូលមកលបងហ្នឹងយ៉ាប់ផងសន់សុកសួរព្រៀនជម្រាបសួរលោកគ្រូអឺដាវីតហ្វាន់តាស្ទិកអើហើយដាវីតហ្វាន់តាស្ទិកអ្នកលក់ដំណាប់នេះបលអញស៊ីដំណាប់បលឯងសាអានេះមួយគេហៅរសជាតិស្អីនេះរសជាតិដើមរសជាតិដើមមិនហិលចឹងណាអញស៊ីហិលអ่ะឆ្ងាញ់មែនទេលោកគ្រូមានរបស់ឲ្យអាចទទួលខ្មោចព្រាយឬអ្នកតាកុំឲ្យចូលផ្ទះបានទេមាន340អ្នកសាងហាញ់ចឹងហ្នឹងនិយាយទៅមានវត្ថុច្រើនណាការពារណាម
មានច្រើនណាមានច្រើនមានសពច្រើនណាហោភាពអត់អស់ណាគឺមន្តការពីសូមគោរពលោកគ្រូខ្ញុំបាទមានសំណួរមួយនៅពេលដែលខ្នាយយើងរៀបដាក់ទឹកឃ្មុំនឹងដំឡូងហើយអឺឥឡូវដំឡូងដោះតើគួរបដូរទុកសិនណាទុកសិនលោកគ្រូដំឡូងដោះដែរនៅទុកសិនណាចាំវាដោះវែងទៀតណាចេញណា4 5សិលឥឡូវសរុបចាំទៅពេលវាដោះទុកអាយុទៅ2-3ខែលោកគ្រូខ្ញុំកណាសូមធ្វើកូនសិស្សមួយផងអឺខ្ញុំធ្វើកូនសិស្សមិនហ្នឹងអើយកូនសិស្សណាចាំមានឧបនិស្ស័យហ្នឹងបងឯងលេងមកលេងអុចធូបងុយដេកហើយលោកគ្រូសុំដេកមុនហើយលោកគ្រូអើដេកចោះដេកលោកគ្រូដេកដែរឡាគួរស្ដីលោកគ្រូចង់ឲ្យលោកគ្រូជួយប្រាប់ឆ្នាំប្រេះជើងកូនស្រីខ្ញុំអាយុ10ឆ្នាំកត់នៅយំរាល់ថ្ងៃបើលោកគ្រូដឹងសូមជួយប្រាប់ផងយកខ្លាញ់អុយលៀបណាអឺបើសិនជាលោកគ្រូស្លអាកមុននេះកាលមុនយកអានោះលៀបកែងជើងលៀបប្រមូលមាត់វាបាត់ប្រេះប៉ុន្តែបើសិនជារឿងប្រេះកែងជើងនេះអឺចាស់បើម្ដាយខ្ញុំប្រេះកែងជើងគាត់យកក្រូចឆ្មាក្រូចឆ្មាណាជាមួយអាក្រូចឆ្មាមួយទឹកឃ្មុំវាមកលៀបកែងជើងទៅគាត់បាត់ប្រេះព្រោះម្ដាយខ្ញុំគាត់ប្រេះកែងជើងប៉ុន្តែខ្ញុំគិតថាទៅកូនក្មេងទូចហ្នឹងវាប្រេះចម្លែកវាមិនមែនប្រេះដោយសារយើងថត់ពេកទៅប្រេះកែងជើងហ្នឹងថ្ងៃសិលឲ្យថ្ងៃសិលព្រឹងអូនេះយន់ទៅឡើងអញ្ចឹងហើយនេះគួរទៅខាងរោគសើស្បែកណាធិរៈកុំនេះពេកព្រោះថ្នាំខ្មែរគេអាចត្រាំមានថ្នាំម្យ៉ាងគេអាចត្រាំជើងហ្នឹងណាគេត្រាំជើងប៉ុន្តែពាក្យច្រើនគេត្រាំទឹកគេយកកុលក្រីពីកុលក្រីនឹងគេយកមកត្រាំជើងយល់ត្រាំកុលក្រីនឹងគេដាំមួយកុលស្លឹកក្រីស្លឹកក្រូចសើចនឹងយកមកដាក់ត្រាំជើងទៅក៏វាជួយកុំឲ្យយើងប្រេះកែងជើងដែរណាវាជួយសម្អាតជួយស្អីយើងនឹងណាវាអាចជួយបន្ថយកាប់បន្ថយដែរយើងផ្លឹកក្រូចសើចហ្នឹងណាវាក្រូចសើចហ្នឹងទៅយើងមួយលកុលក្រីយើងដាក់យើងទឹកក្រៅដាំតិចទៅហើយយើងដាក់ទឹកអោក្រៅមកគ្នាអង្គុយត្រាំជើងទៅត្រាំជើងទៅប៉ុន្តែអ្នកខ្លះគេយកក្រូចឆ្មាមួយទឹកឃ្មុំណាយកទឹកឃ្មុំមកលាបយកទៅក្រូចឆ្មាលាបតិចឲ្យវាសើមហើយគេយកទឹកឃ្មុំមកលាបហើយបានគេទុកឲ្យវាចូលជ្រាបចូលហើយកាន់គេមកលាបដើម្បីឲ្យវាសម្អាតអាកោសិកានោះវាដោះឡើងវិញហើយនៅពេលណាដែលគេធ្វើសម្អាតអញ្ចឹងហើយអាប្រេះដៃប្រេះជើងប្រេះស្បែកអីនឹងជាដើមណាគេធ្វើអញ្ចឹងហើយនៅពេលណាគេជូតស្ងួតគេយកបន្ទាលកន្ទុយក្រពើមកលាបដើម្បីឲ្យកោសិកាថ្មីវាបានចោះជាតិអាផ្លាស្មាដែលនៅក្នុងប្រទាលកន្ទុយក្រពើហ្នឹងវាដោះឡើងវិញវាដោះឡើងវិញអាហ្នឹងអញ្ចឹងដែរប្របោមាត់អីខ្ញុំកាវាមកពាកហួតហែងខ្វះជាតិទឹកសរសៃឈាមរបស់យើងវាប្រោជាតិទឹកអត់ស្រួលអញ្ចឹងហើយយើងគួរតែទៅពិនិត្យមើលក្របឈាមណាកូនហ្នឹងគួរតែមើលក្របឈាមកែងក្របឈាមគាត់វាខ្វះឬក៏គាត់ប្រភេទឈាមណាមួយដែលមិនល្អណាណាដើម3ម៉ាត់នៅបាត់ដំបងលោកគ្រូមានអើអាហ្នឹងមានគេដាំដើម3ម៉ាត់ហ្នឹងនៅភូមិខ្ញុំមានអូដើមនេះណាអើលោកគ្រូទុកដំណាប់7ផងមកដំណាប់7ហ្នឹងណាស៊ីមកស៊ីចុះគេឲ្យមកច្រើនណាអានោះឲ្យមកគ្រប់គ្រប់ជាតិតាំងពីអាច្រកកំប៉ុងផងអាច្រកប្រអប់នោះផងច្រើនណាលោកគ្រូឫស្សីជុំប្រើខាងអ្វីហេមារឌី
ពីខាងតិជាខាងលៀបខាងជ័យហ្នឹងណាអាស័យមានអីលោកគ្រូគេឲ្យបញ្ញើក្អែកដើម5ដុល្លារខ្ញុំមួយមេតើគួរឆ្លាក់ហ៎ឆ្លាក់រូបអីស្អីឆ្លាក់រូបបំបាទទុកទៅណាបំបាទប្រសាទអីទុកទៅរបស់មហាយមជំរាបសួរលោកគ្រូឲ្យចុះមួយមួយចូលចិត្តតដើម7អប5ដុល្លារមកចុះដើមមកកាក់អា5ដុល្លារវាធំណាដល់មកកាក់ទីអត់ឡាញ់ឯងមួយមួយលោកលុនណា5ដុល្លារມັນយកអាមកកាក់យកហ៊ុនចម្រើននេះមានសួរអឺសុខមែនដាវីតបានតែរសជាតិដើមមានតែស្គរតើលោកគ្រូមិនហល់ហើយច្រឡំប្រទេសហើយអញស៊ីហល់តិចតិចអញស៊ីលោកមានអារម្មណ៍ហល់តិចតិចណាមិនហល់ហល់តិចតិចមកមកលោកគ្រូស៊ីអីក៏ហល់មកនេះហល់តិចតិចអញ្ចឹងលោកគ្រូយកទៀតទេខ្ញុំជូនអញស៊ីនន់អស់ទេអូយនៅច្រើនណាយកមកអីចាំខែពីខែទៅហល់មែនហ្នឹងហល់អញផឹកទឹករហូតអស់ពីប៉ាន់បាទលោកគ្រូអរគុណលោកគ្រូដែលបានជួយបកស្រាយម៉ាលីម៉ាលីនលីខេនកំពង់ធំលោកគ្រូខ្ញុំចេញភ្លើមកឆ្នាំអីប្រាប់ផងខ្ញុំចេញភ្លើឯងភ្លើនោះគ្មានអីពិបាកទេអាភ្លើអាកើតភ្លើនោះស្រួលបំផុតយល់ទេសាច់ជូរអាសាច់ជូរយើងណាត្រាំមួយទឹកគ្លៀងទឹកគ្លៀងយើងអាទឹកគ្លៀងខែដំបងណាបើមិនចឹងទេយើងយកទឹកទឹកដូងហ្នឹងក៏បានដែរបើអ្នកខ្លះគេយកអាទឹកគ្លៀងដែលហូរលើលឹកឈូកលឹកអីហ្នឹងគេយកអាហ្នឹងមកយកមកសាច់ជូរដោះហើយយកមកលាបលាបតាមមកទឹកបាត់អាភ្លឺអីហ្នឹងអញនៅបន្ទូចអញអត់ចេះកើតមុននេះមកកើតភ្លឺកើតភ្លឺដែរបាត់ដែរKW OK Wenly ស្លឹកលង្ហិនបុកឲ្យម៉ត់ដាក់អំបិលតិចរួចយកទៅញីកន្លែងភ្លឺទៅអាភ្លឺមួយណាវាកើតដល់ស្រែងអាស្លឹកលង្ហិនហ្នឹងដាក់អាហ្នឹងគេសម្រាប់លាបស្រែងទេភ្លឺមួយទៀតវាភ្លឺពពាលពពាលនេះគ្នាវាជិបពីកន្លោះវាជិបបែកសាច់វាអត់ល្មោះទេបើអាភ្លឺមួយទៀតពពាលមិនចេះហើយវាកើតប៉តជវិញនឹងស្រែងអាហ្នឹងបានគេប្រើស្លឹកបំផិនណាហើយគេប្រាប់គ្នាអញ្ចឹងផ្សាអំពើអាជំងឺសើស្បែកដែរតាមពិតអាជំងឺភ្លឺនេះវាអត់មានមេរោគទេវាក៏ដូចកើតដូចសត្វម្យ៉ាងនៅលើស្បែកវាប្រែពួកវាប្រែជាតិអាមេឡានីននៅក្នុងស្បែកនោះប៉ុន្តែបើសិនជាអាកើតស្រែងវាជាមេរោគប៉ារ៉ាស៊ីតម្យ៉ាងវានៅស្បែកហ្នឹងអេសខ្ទេចហ្នឹងទៅធ្លាក់ទៅណាវាឆ្លងទៅហ្នឹងវាស៊ីហេរទៀតដល់ពេលអញ្ចឹងវាស្លឹកលង្ហិនវាក្តៅហើយដាក់ជាមួយអំបិលមួយអីស្រែរបស់គាត់គួរមកលាបទៅវាងប់អាមេរោគនោះក្តៅសាច់ណាឆ្អិននោះណាជើងឯងហ្នឹងឯងជឿជិះនាំវាខុសបាទលោកគ្រូអរគុណច្រើនលោកគ្រូកុនសែងបិទមុខម្ដាយដែលស្លាប់អាចយករសាទុកបានណាបានយកឲ្យមានគ្រូគេចេះណាមានគ្រូភិកច្រើនគ្រូតាកតងប្រសងអីគេចេះធ្វើអាហ្នឹងអាចកសែងហ្នឹងគេយកមកគូយន់គូអីមកកែណាហើយហាមឡោះកសែងនឹងហាមបតទុកបាញ់ទឹកអបទុកក៏ប្រកែដែរ
ផ្នែកដាក់ផ្លែម្នាស់ទៅឲ្យដុល្លារកអូអញហ៊ានស៊ីទេអញខ្លាចជឹងពោះម្នាស់គ្រូទុកទូតកអាណាស៊ីអស់ដូរហើយអញតាមបានស៊ីហ្មងពូនអញផឹកអស់នៅសំពីអញតាមផឹកលោកគ្រូដាក់អូនាងពួនស្រីស្រីអាចពាក់ចប់ខ្លួនបានទេបានដែរពាក់បានដែរបន្តែសំខាន់បំផុតបើសិនជានាងពួនដូចជានាងពួនតម្រៃអានាងពួនក្នុងភ្លុកនឹងអីពាក់បានបន្តែបើសិនជានាងពួនឈើអីស្អីព្រោះនាងពួនធ្វើកើតចេញពីផូស៊ីលសត្វដូចខ្ញុំបង្ហាញថ្ងៃមិញអាហ្នឹងរីរីពាក់បានណាបន្តែបើសិនជានាងពួននៅក្នុងឈើជាដើមក្នុងក្រុម7ក្នុងអីនេះកុំពាក់អត់បានទេតាច់ណាត្រូវទៅមួយស្អីស្អីចេញមករួរឿងលោកគ្រូបញ្ញាក្អែកដើមក្លិនទាអត់ដែលឮទេគេប្រើថាអត់ចេះហ្មងចេះអត់ដល់អត់ដែលឮហ្មងដើមក្លិនទាលោកគ្រូនៅខេត្តណាដែរគ្រូនៅបំបឺថានៅពេញបាទលោកគ្រូបន្តែពេលថ្ងៃសិលខ្លះអត់បានអុចធូបតាមមានផលអីទេហើយណាថ្ងៃនេះ live តែប៉ុណ្្នឹងបានហើយណាអូសិក្សាខ្លួនឯងខ្លះណាចឹងហើយណាអ្នកមើលក៏នៅច្រើនទៀតនៅមិនចេះតិចអ្នកណោះណាអរេជូនពរទាំងអស់គ្នាថ្ងៃនេះថ្ងៃសិលណាសូមអង្គសម្បារមីណាវត្ថុស័ក្តិសិទ្ធិទាំងអស់ជួយឲ្យបងប្អូនញាតិការរួចផុតទុក្ខផុតភ័យមានសុខភាពល្អបញ្ញាវៀងវីណាជួយសម្រេចកិច្ចការការងារដើម្បីភាពរុងរឿងខ្លួនឯងក្រុមគ្រួសារប្រទេសជាតិណាគឺជានេះដល់អ្នកដែលជាកូនខ្មែរបន្តនៅក្នុងប្រទេសដូនតាផងយើងទាំងអស់ណាសូមឲ្យមានសុខភាពល្អសុខចម្រើនកើតមានដល់បងប្អូនទាំងអស់គ្នាណាឲ្យប្រកបមុខរបររស់ស៊ីអ្វីឲ្យបានចម្រើនគ្រប់ការណាទៅដល់ទីណាសូមឲ្យមានសុខភាពមានសេចក្តីសុខណាគ្រប់គ្នាអ្នកណាប្រកែកជាងគេឲ្យកុំមកស្នំសួរអញអញខ្ជិលប្រាប់អ្នកណាខ្លាំងជាងគេឲ្យសួរអ្នកហោះពូជគេរឿងនេះអាយទៅសួរនេះហោះពួយម្បោនេះហោះសួរអញអត់ដឹងទេលោកគ្រូថ្មសំរៀងជ្រូកមនុស្សស្រីពាក់បានទេបានដែរបានអីស្រីពាក់ថ្មសំរៀងពាក់ខ្នាយបានចកងខ្លាបានដែរមិនគ្មានអីតមទេឲ្យចុះខ្លាញីឲ្យយើងយកចកោមជ្រូកយកមកពាក់កធុបជ្រូកយកមកពាក់ឲ្យចុកខ្លាពេលខ្លះចកោមខ្លាញីបរហោងយកមកពាក់ខ្លាវាមិនតមផងឯងមនុស្សប្រុសពាក់ចកោមខ្លាញីខ្លាញីមិនដែរស្អែកផងឲ្យចាមនុស្សស្រីពាក់ខ្លាពាក់ផងគេបានអើយចេះអញ្ចឹងណាយកសួរលោកគ្រូក្រោយគេមកក្រោយគេអើមើលទៅឯងអញឃើញវីដេអូឯងកាត់ខ្លីខ្លីហ្នឹងស្រួលគេមើលវីដេអូដូចតែគេសួរពីស្អីហ្នឹងកាត់ខ្លីលោកគ្រូនិយាយពីស្អីកាត់ខ្លីក៏បោះម្ដងពីម៉ោង3ម៉ោងដូចឯងនិយាយហ្នឹងអាណាគេមើលហើយ YouTube បានហើយចឹងសុខមើល